កម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរឿនល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេនិងធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តជំរាបសួរលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណចំពោះលោកអ្នកដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFE នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយសួងសុខធារីគណៈបកសង្គ្រោះជាតិបន្តបាតុកម្មនៅថ្ងៃទី4ដោយមានការជួបជុំនិងហាយក្បួននៅពេលល្ងាចសហជីពកម្មករសម្រាប់ជ្រើសរើសយកការដំឡើងប្រាក់ខែ 100%កងទ័ពមុខធាកម្ពុជា184នាក់ទៀតចេញទៅបំពេញបេសកកម្មនៅក្នុងប្រទេសលីបង់ក្រុមប្រឆាំងនៅថៃមិនទាន់សម្រេចចូលបោះឆ្នោតហើយទាមទារឲ្យលើកពេលឥណ្ឌាចាត់វិធានការសង្សឹកអាមេរិកដែលបានឃាត់ខ្លួនស្ត្រីការទូតឥណ្ឌានៅទីក្រុងញូវយ៉កអាជ្ញាធរបារាំងបានឃាត់ខ្លួនអតីតរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងអតីតប្រធានប៉ូលីសជាតិក្នុងរឿងពុករលួយ RFIគណៈបកសង្គ្រោះជាតិបន្តបាតុកម្មនៅថ្ងៃទី4នាថ្ងៃពុធទី18ធ្នូនេះដោយមានការបន្តជួបជុំនិងហាយក្បួនបាតុកម្មនៅពេលល្ងាចចេញពីទីលានប្រជាធិបតេយ្យតាមផ្លូវមួយចំនួនកាត់តាមផ្សារបឹងកេងកងឡើងតាមផ្លូវម៉ៅស៊ីតុងទៅកាន់ផ្សារដើមគោគណៈបកប្រឆាំងកំណត់ជួបជុំនិងហាយក្បួននៅពេលល្ងាចដើម្បីឲ្យមានអ្នកចូលរួមច្រើនរីឯអាជ្ញាធរនៅតែបន្តលើកឡើងពីកំហុសឆ្គងនៃបាតុកម្មរបស់គណៈបកប្រឆាំងតែមិនទាន់មានវិធានការទប់ស្កាត់ឬក៏បំបែកក្បួនបាតុកម្មនោះឡើយលីមេហួររីកាបាតុកម្មប្រចាំថ្ងៃរបស់គណៈបកសង្គ្រោះជាតិចូលដល់ថ្ងៃទី4ហើយនៅថ្ងៃពុធទី18ធ្នូនៅពេលព្រឹកចាប់ពីម៉ោង7បាតុកម្មបានចាប់ផ្ដើមដោយការជួបជុំនៅទីលានប្រជាធិបតេយ្យប្រគំតន្ត្រីចាក់ភ្លេងនិងបាតុករឡើងបញ្ចេញមតិនៅពេលរសៀលការប្រគំតន្ត្រីបន្តរហូតដល់ម៉ោង4ជាការជួបជុំថ្នាក់ដឹកនាំនិងបេក្ខជនតំណាងរាស្ត្របញ្ចេញយោបល់នេះបើតាមការបញ្ជាក់របស់លោកម៉ៅមនីវ៉ាន់ប្រធានស្ដីទីគណៈកម្មការរៀបចំបាតុកម្មរបស់គណៈបកសង្គ្រោះជាតិលោកម៉ៅមនីវ៉ាន់បន្តថានៅថ្ងៃពុធនេះនៅម៉ោងប្រមាណ5ល្ងាចគណៈបកសង្គ្រោះជាតិគ្រោងនឹងហាយក្បួនតាមផ្លូវលេខ51ឬផ្លូវប៉ាស្ទ័រចាក់ទៅផ្សារបឹងកេងកងបត់តាមផ្លូវម៉ៅស៊ីតុងឡើងទៅចេនឡាផ្សារដើមគោតាមគម្រោងក្បួនបាតុកម្មរបស់គណៈបកប្រឆាំងដែលដឹកនាំដោយលោកសំរងស៊ីនិងលោកកឹមសុខាត្រូវបំបែកនៅមុខចេនឡាស្តុបផ្សារដើមគោដោយមិនហាយក្បួនវិលត្រឡប់ចូលទៅកាន់ទីលានប្រជាធិបតេយ្យវិញទេក្បួនបាតុកម្មរៀងរាល់ថ្ងៃរបស់គណៈបកសង្គ្រោះជាតិទាមទារឲ្យមានការបោះឆ្នោតឡើងវិញដែលមានការដង្ហែក្បួននៅពេលប្រលប់ត្រូវបានលោកសំរងស៊ីផ្ដល់ហេតុផលថានៅម៉ោង 4-5 ល្ងាចគឺជាពេលវេលាដែលមន្ត្រីរាជការបុគ្គលិកក្រុមហ៊ុនសិស្សនិស្សិតអាជីវករជាពិសេសកម្មករកាត់ដេរឈប់សម្រាកពីការងារចេញពីសាលារៀននិងបិទតូបឈប់លក់ដូរដូច្នេះគណៈបកសង្គ្រោះជាតិសង្ឃឹមថាអ្នកទាំងនោះនឹងមកចូលរួមហាយក្បួនបាតុកម្មរបស់ខ្លួនឲ្យមានចំនួនច្រើនតំណាងគណៈបកសង្គ្រោះជាតិលោកម៉ៅមនីវ៉ាន់បានទទួលស្គាល់ថាចំនួនបាតុករដែលស្ទើរតែទាំងអស់ជាកសិករឡើងមកពីជនបទស្រុកស្រែចម្ការមានចំនួនថមថយនៅពេលព្រឹកដោយសារតែរដូវនេះកសិករជាប់រវល់ក្នុងការបង្កបង្កើនផលនិងច្រូតកាត់ក៏ប៉ុន្តែលោកម៉ៅមនីវ៉ាន់អះអាងថានៅពេលរសៀលជាពិសេសនៅថ្ងៃអាទិត្យកម្លាំងបាតុកម្មនៅមានចំនួនច្រើនដដែលកាលពីប្រលប់ថ្ងៃអង្គារទី17ធ្នូអាជ្ញាធររាជធានីភ្នំពេញតាមរយៈលោកសេងរតនាអភិបាលរងបានសរសេរលិខិតជូនលោកប្រធានសំរងស៊ីដោយកត់ត្រាអំពីកំហុសឆ្គងជាច្រើននៃបាតុកម្មរបស់គណៈបកប្រឆាំងដូចជាការគ្រប់គ្រងកម្លាំងបាតុករនៅពុំទាន់បានមកចត់និងការបន្តស្នាក់នៅលើទីលានប្រជាធិបតេយ្យដោយគ្មានការអនុញ្ញាតរួមទាំងការប្រើពាក្យសម្ដីប៉ះពាល់ដល់សិទ្ធិបុគ្គលយ៉ាងធ្ងន់ធ្ងរដែលជាការប្រមាថមួយប្រឆាំងពីព្រំដែននៃសិទ្ធិសម្ដែងមតិដែលមានចែងក្នុងច្បាប់ជាដើមប៉ុន្តែក្រៅពីរៀបរាប់ពីកំហុសឆ្គងខាងលើអាជ្ញាធរសមត្ថកិច្ចមិនបានបញ្ជាក់ពីវិធានការរារាំងបង្ក្រាបឬក៏បំបែកក្បួនបាតុកម្មជាអចិន្ត្រៃយ៍រាល់ថ្ងៃរបស់គណៈបកសង្គ្រោះជាតិនៅឡើយទេសហជីពកម្មករនៅថ្ងៃពុធនេះបានជួបជុំគ្នាម្ដងទៀតដើម្បីជ្រើសរើសយករូបមន្តសម្រាប់ការដំឡើងប្រាក់ខែដល់កម្មករកម្មការិនីរោងចក្រជាលទ្ធផលនៃកិច្ចប្រជុំសហជីពទាំងអស់បានជ្រើសរើសយកការដំឡើងប្រាក់ពី157ដល់177$ការជួបជុំគ្នានេះគឺធ្វើឡើងនៅមុនពេលដែលភាគីទាំង3គឺរដ្ឋាភិបាលភាគីរោងចក្រនិងសហជីពត្រូវជួបជុំគ្នាសម្រាប់ពីការដំឡើងប្រាក់ខែដល់កម្មករនេះ
រីកាបន្ថែមដោយសុនមេសា ក្នុងកិច្ចប្រជុំពេញមួយព្រឹកតំណាងសហជីពកម្មករកាត់ដេរនៅទូទាំងប្រទេសកម្ពុជាបានសម្រេចជ្រើសរើសយករូបមន្តដំឡើងប្រាក់ខែ 100% សម្រាប់ជាសេណារីយ៉ូក្នុងថ្ងៃចរចាត្រីភាគីរវាងរដ្ឋាភិបាលកម្ពុជាភាគីនយោជករោងចក្រនិងសហជីពកម្មករជាកិច្ចប្រជុំចុងក្រោយបង្អស់សម្រាប់សម្រេចជោគវាសនាអំពីប្រាក់ខែអបបរមារបស់កម្មករអ្នកស្រីមុំញឹមប្រធានសហព័ន្ធសហជីពជាតិនៃឧស្សាហកម្មវិញ្ញាណភ័ណ្ឌកាត់ដេរកម្ពុជាបានមានប្រសាសន៍ថាសហជីពទាំងអស់បានសម្រេចយកការដំឡើងប្រាក់ខែអបបរមាពី157ដល់$177ជាចំនួនប្រាក់ខែដែលប្រធានសហជីពរូបនេះអាងថានឹងអាចធានាដល់ជីវភាពរស់នៅសមរម្យរបស់កម្មករកម្មការិនីក្នុងវិស័យវិញ្ញាណភ័ណ្ឌទាំងអស់ហើយថាការសម្រេចនេះគឺពឹងផ្អែកទាំងស្រុងលើការស្រាវជ្រាវរបស់ក្រសួងការងារដែលបានសិក្សាកន្លងមកអង្គប្រជុំដែលមានការចូលរួមពីស្ថាប័នសហជីពប្រមាណជាង20នេះក៏បានសម្រេចដែរថាចំនួនប្រាក់ខែអបបរមាដែលស្ថិតនៅចន្លោះពី157ដល់$177នេះគឺមិនរាប់បញ្ចូលឡើយប្រាក់អត្ថប្រយោជន៍ប្រាក់សោហុយធ្វើដំណើរអ្វីនោះទេគឺជាប្រាក់ឈ្នួលសម្រាប់កម្លាំងពលកម្មរយៈពេល8ម៉ោងសិក្សាតែម្ដងអ្នកស្រីមុំញឹមមានសុតិធិនិយមថាជាមួយនឹងសំណើដំឡើងប្រាក់ខែអបបរមា 100% នេះភាគីរោងចក្រនិងរដ្ឋាភិបាលនឹងអាចទទួលយកបាននៅក្នុងកិច្ចប្រជុំថ្ងៃទី24ធ្នូខាងមុខព្រោះថាការទាមទារនេះគឺស្របទៅតាមកំណើននីតិផរណាកំណើនសេដ្ឋកិច្ចកម្ពុជាដែលកំពុងកើនឡើងរួមទាំងប្រាក់ចំណេញដ៏សន្ធឹកសន្ធាប់ដែលនយោជកបានចំណេញពីវិស័យកាត់ដេរនេះយ៉ាងណាក៏ដោយភាគីសមាគមរោងចក្រកាត់ដេរក៏បានលើកឡើងថាការទាមទារដំឡើងប្រាក់ខែណាមួយនោះគឺត្រូវធ្វើទៅតាមគោលការណ៍ច្បាស់លាស់ដើម្បីជៀសវាងការបង្កផលប៉ះពាល់ទៅដល់ចង្វាក់ផលិតកម្មទាហានវិស្វកម្មកម្ពុជាជាមួយកងទ័ពថ្មីទៀតដែលមានស្នាដៃខាងការងារសំណង់និងដោះមីនបានចេញដំណើរទៅប្រទេសនេះបង់កាលពីថ្ងៃអង្គារដើម្បីបន្តរក្សាសន្តិភាពនៅទីនោះក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិកងវិស្វកម្មក្រុមថ្មីនេះដែលមានទាហានមួកខៀវ184នាក់នឹងត្រូវបន្តបេសកកម្មជំនួសក្រុមចាស់ដែលកំពុងបំពេញបេសកកម្មនៅទីនោះស្រាប់ចាប់តាំងពីឆ្នាំ2006មកកម្ពុជាបានបញ្ជូនទាហានរក្សាសន្តិសុខចំនួន1600នាក់ហើយក្នុងបេសកកម្មក្រៅប្រទេសជាទាហានមួកពណ៌ខៀវរបស់អង្គការសហប្រជាជាតិសូមស្ដាប់អែមមៀកកម្លាំងវិស្វកម្មមួកខៀវទាំង184នាក់នោះគឺជាក្រុមទី4ដែលត្រូវជំនួសក្រុមទី3បន្ទាប់ពីក្រុមចាស់បានបញ្ចប់បេសកកម្មមួយឆ្នាំរបស់ខ្លួននៅទ្វីបអាហ្វ្រិកយោងតាមឧត្តមសេនីយ៍ប៉ុលសារឿនអគ្គមេបញ្ជាការកងយុទ្ធពលខេមរភូមិន្ទភារកិច្ចរបស់កងទាហានមួកខៀវកម្ពុជាគឺផលិតទឹកស្អាតព្យាបាលជំងឺបោសសម្អាតគ្រាប់មីនស្ថាបនាផ្លូវស្ពានចម្រោកនិងប៉ុស្តិ៍យាមលោកប៉ុលសារឿនបានណែនាំឲ្យកងទាហានទាំងអស់ដែលមានជំនាញខ្លាំងខាងវិស្វកម្មស៊ីវិលឲ្យខិតខំធ្វើការប្រកបដោយការទទួលខុសត្រូវខ្ពស់ប្រកាន់ខ្ជាប់រាល់ច្បាប់វិន័យកងទ័ពជាតិក៏ដូចជាច្បាប់អន្តរជាតិព្រមទាំងគោរពអធិបតេយ្យភាពនិងឯករាជ្យភាពរបស់ប្រទេសលីបង់ផងទន្ទឹមនឹងនេះដែរអ្នកសម្របសម្រួលរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកស្រី Claire Van der Waaren បានគូសបញ្ជាក់ថាឥឡូវដល់វេនកម្ពុជាបញ្ជូនកងទ័ពនិងជំនាញរបស់ខ្លួនទៅធ្វើប្រតិបត្តិការរក្សាសន្តិភាពជាមួយអង្គការសហប្រជាជាតិវិញហើយបន្ទាប់ពីវត្តមានកងទ័ពមួកខៀវសហប្រជាជាតិនៅកម្ពុជាកាលពី20ឆ្នាំមុនលោកស្រី Claire Van der Waaren បានឲ្យដឹងទៀតថាទាហានវិស្វកម្មកម្ពុជា3កងមុនដែលមានគ្នាសរុប654នាក់បានសម្អាតគ្រាប់មីននិងអំបែងគ្រាប់ចេញពីផ្ទៃដីលីបង់ជាង2លានម៉ែត្រការ៉េក្រៅពីការងារសំណង់និងសុខាភិបាលតាមគម្រោងនៅចុងខែមករាឆ្នាំ2014ទាហានវិស្វកម្មកម្ពុជា2កងអនុសេនាធំទៀតនឹងទៅបំពេញបេសកកម្មក្នុងប្រទេសម៉ាលីផងដែរពួកគេនឹងត្រូវជួយស្ដារប្រលានយន្តហោះនិងបំផ្លាញគ្រឿងផ្ទុះនៅក្នុងប្រទេសនេះក្នុងនាមជាទាហានមួកខៀវរបស់អង្គការសហប្រជាជាតិសូមបញ្ជាក់ថាចាប់តាំងពីឆ្នាំ2006មកប្រទេសកម្ពុជាបានបញ្ជូនកម្លាំងវិស្វកម្មស៊ីវិលចំនួន1600នាក់ហើយឲ្យទៅរក្សាសន្តិភាពក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិនៅប្រទេសនានាក្នុងទ្វីបអាហ្វ្រិកប្រទេសដែលជួបភ្លើងសង្គ្រាមទាំងនោះមានប្រទេសស៊ូដង់ប្រទេសស៊ូដង់ខាងត្បូងប្រទេសឆាតប្រទេសអាហ្វ្រិកកណ្ដាលនិងប្រទេសលីបង់លោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe បានព្រមព្រៀងបញ្ជូនអ្នកបច្ចេកទេសជប៉ុនមកកម្ពុជាដើម្បីកែតម្រង់ការបោះឆ្នោតនៅកម្ពុជាជាការព្រមព្រៀងទៅតាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងកិច្ចប្រជុំនៅទីក្រុងតូក្យូខណៈដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទើបតែបញ្ចប់ដំណើរទស្សនកិច្ចនៅប្រទេសជប៉ុនកាលពីថ្ងៃទី17ធ្នូម្សិលមិញនៅក្នុងពេលអមដំណើរលោកនាយករដ្ឋមន្ត្រីវិលត្រឡប់មកដល់ប្រលានយន្តហោះអន្តរជាតិភ្នំពេញកាលពីប្រលប់ថ្ងៃទី17ធ្នូលោកកៅកំហួនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានថ្លែងទៅកាន់ក្រុមអ្នកកាសែតយ៉ាងដូចនេះ
យរដ្ឋមន្ត្រីជប៉ុនស៊ីឡូបេបានឯកភាពតាមសំណើរបស់សម្ដេចនាយករដ្ឋមន្ត្រីក្នុងការស្នើសុំឲ្យអ្នកបច្ចេកទេសជប៉ុនមកជួយក្នុងការកែតម្រង់ប្រព័ន្ធបោះឆ្នោតនេះហើយក្នុងនេះដែរនាយករដ្ឋមន្ត្រីជប៉ុនបានឯកភាពនឹងបញ្ជូនក្រុមស្រាវជ្រាវក្រុមការងារបច្ចេកទេសមកប្រតិកម្មជាពីខាងមុខនេះដើម្បីសិក្សាតើប្រទេសជប៉ុនអាចជួយលើកទឹកចិត្តខ្លះក្នុងការធ្វើការកែតម្រង់នៃប្រព័ន្ធបោះឆ្នោតនេះបានបាទជាស្ដែងតើកំណែតម្រង់ទៅលើផ្នែកខ្លះអញ្ចឹងគឺក្រុមបច្ចេកទេសនឹងមកខាងមុខនេះមកសិក្សាអំពីតម្រូវការជាក់ស្ដែងនឹងនៅក្នុងកម្រិតនេះគេឃើញថាតម្រូវការជាក់ស្ដែងយ៉ាងម៉េចត្រូវការសិក្សាស្រាវជ្រាវឡើងពីវិទ្យាល័យតាមប្រដៅជាមួយគ្នានោះលោកកៅកំហួនក៏បានបន្ថែមថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកនាយករដ្ឋមន្ត្រីជប៉ុនស៊ីនស៊ូអាបេក៏បានព្រមព្រៀងបង្កើនទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនជាដៃគូយុទ្ធសាស្ត្ររួមទាំងបង្កើនសហប្រតិបត្តិការលើវិស័យយោធាក្រៅពីនោះនាយករដ្ឋមន្ត្រីជប៉ុនក៏បានសន្យាបន្តផ្ដល់ថវិកាជួយដល់សាលាក្តីកាត់ទោសមេដឹកនាំខ្មែរក្រហមចំពោះការប្រកួតកីឡាស៊ីហ្គេមដែលធ្វើឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ានៅថ្ងៃនេះកម្ពុជានឹងត្រូវប្រកួតក្នុងវិញ្ញាសាមួយចំនួនបន្ថែមទៀតដែលក្នុងនោះគឺរួមមានកីឡាយូដូប៉េតង់ទូកប្រណាំងសេប៉ាតាក្រវាយកូនឃ្លីលើតុប្រណាំងសេះតៃក្វាន់ដូនិងកេនបូព្រឹត្តិការណ៍នៃការប្រកួតកីឡាស៊ីហ្គេមនឹងត្រូវបិទបញ្ចប់នៅថ្ងៃទី22ធ្នូខាងមុខប្រភេទកីឡាខ្លះដែលកម្ពុជាបានប្រកួតគឺបានចាញ់ទាំងអស់ហើយអត្តពលិកមួយចំនួនក៏កំពុងតែត្រៀមខ្លួនត្រឡប់មកប្រទេសកម្ពុជាវិញដែរខ្ញុំសូមចាប់ផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសថៃគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងក្នុងប្រទេសថៃនៅមិនទាន់សម្រេចចិត្តថាត្រូវចុះឈ្មោះចូលរួមបោះឆ្នោតឬក៏អត់នោះទេទន្ទឹមគ្នានេះលោកស៊ូថេតថងស៊ូបានដែលជាមេដឹកនាំបាតកម្មបានទាមទារឲ្យគណៈកម្មការបោះឆ្នោតពន្យាពេលថ្ងៃបោះឆ្នោតនិងប្រកាសធ្វើបាតកម្មទ្រង់ទ្រាយធំនៅថ្ងៃអាទិត្យខាងមុខនេះដើម្បីទាមទារឲ្យលោកស្រីជីងឡាក់ស៊ីណាវ៉ាត់ចុះចេញពីតួនាទីជាប្រមុខរដ្ឋាភិបាលចាំផ្ទះយើងស្ដាប់លៀងដលុចបើទោះជាមានការជជែកពិភាក្សាផ្ទៃក្នុងនៅថ្ងៃម្សិលមិញក៏ដោយគណៈបកប្រជាធិបតេយ្យដែលជាគណៈបកប្រឆាំងនៅក្នុងប្រទេសថៃនោះនៅមិនទាន់រកឃើញសេចក្តីសម្រេចថាត្រូវចុះឈ្មោះចូលរួមប្រកួតនៅក្នុងការបោះឆ្នោតឬក៏អត់នៅឡើយទេការចុះឈ្មោះគណៈបកចូលរួមការបោះឆ្នោតនឹងចាប់ផ្ដើមនៅថ្ងៃច័ន្ទដើមសប្តាហ៍ក្រោយនេះហើយគណៈបកប្រឆាំងនៅខ្វែងគំនិតគ្នានៅឡើយរវាងក្រុមដែលចង់ចូលរួមបោះឆ្នោតមុនការតវ៉ាស្នើឲ្យរដ្ឋាភិបាលធ្វើកំណែទម្រង់ថ្នាក់ជាតិនិងក្រុមដែលចង់បានកំណែទម្រង់មុនការបោះឆ្នោតទន្ទឹមគ្នានេះលោកស៊ូថេបថងស៊ូបានមេដឹកនាំបាតុកម្មបានកំពុងព្យាយាមស្នើឲ្យគណៈកម្មការរៀបចំការបោះឆ្នោតលើកពេលនៃការបោះឆ្នោតទៅពេលក្រោយផងនិងអំពាវនាវប្រមូលកម្លាំងធ្វើមហាបាតុកម្មនៅថ្ងៃអាទិត្យខាងមុខនេះដើម្បីទាមទារឲ្យលោកស្រីនីឡាក់ស៊ីណាវ៉ាត់លាលែងពីតំណែងជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលចាំផ្ទះសប្តាហ៍ថ្ងៃផងក៏ប៉ុន្តែលោកស្រីយីងឡាក់បានប្រកាសរួចហើយថាលោកស្រីនឹងមិនចុះចេញឡើយលោកស៊ូថេបថងស៊ូបានដែលកំពុងដឹកនាំគណៈកម្មការកំណែទម្រង់ប្រជាធិបតេយ្យរបស់ប្រជាជនបានអំពាវនាវរកតែបាតុករស្ត្រីដើម្បីដង្ហែក្បួនទៅនិវេសនដ្ឋានរបស់លោកស្រីយីងឡាក់នៅថ្ងៃអាទិត្យនោះដើម្បីស្នើឲ្យលោកស្រីយីងឡាក់លាលែងពីតំណែងតាមសម្រួលគួរបញ្ជាក់ថាលោកស៊ូថេបថងស៊ូបានដែលជាអតីតឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកសន្តិសុខនៅក្នុងអាណត្តិរដ្ឋាភិបាលរបស់លោកអភិសិទ្ធវិជ្ជាជីវ៉ាកំពុងតែរងការស៊ើបអង្កេតថាតើលោកស៊ូថេបដែលកំពុងមានតួនាទីជាអគ្គលេខាធិការនៃចលនាកំណែទម្រង់ប្រជាធិបតេយ្យរបស់ប្រជាជននិងកំពុងដឹកនាំបាតុកម្មផងនោះនៅតែជាសមាជិករបស់គណៈបកប្រឆាំងដដែលឬយ៉ាងណាប្រសិនបើដូច្នេះមែនគណៈបកភឿថៃដែលជាដើមបណ្ដឹងនៃការស៊ើបអង្កេតលើអត្តសញ្ញាណរបស់លោកស៊ូថេបនោះទាមទារឲ្យរំលាយគណៈបកប្រជាធិបតេយ្យលោកស៊ូថេបក៏ត្រូវបានតុលាការព្រហ្មទណ្ឌចេញដីកាតាមចាប់ខ្លួនពីបទផ្ដួលរំលំរដ្ឋាភិបាលផងដែរមន្ត្រីជាន់ខ្ពស់របស់អង្គការសហប្រជាជាតិបានប្រាប់ដល់ក្រុមប្រឹក្សាសន្តិសុខអន្តរជាតិនៅថ្ងៃអង្គារថាការប៉ះទង្គិចគ្នារវាងកងទ័ពគាំទ្រលោកប្រធានាធិបតីស៊ូដានខាងត្បូងនិងក្រុមអ្នកប្រឆាំងបានបណ្ដាលឲ្យមានមនុស្សស្លាប់រហូតដល់ទៅជាង500នាក់ហើយរបួសចំនួន800នាក់មន្ទីរពេទ្យក្នុងស្រុកបានផ្ដល់ព័ត៌មានដល់អង្គការសហប្រជាជាតិថាមានមនុស្សចន្លោះពី300ទៅ500នាក់ត្រូវបានសម្លាប់នៅក្នុងរដ្ឋធានីរបស់ប្រទេសស៊ូដានខាងត្បូងចាប់តាំងពីថ្ងៃអាទិត្យមកម្លេះជាមួយគ្នានោះដែរក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិក៏បានបញ្ជាក់ពីការព្រួយបារម្ភយ៉ាងធ្ងន់ធ្ងរលើការប៉ះទង្គិចដែលបណ្ដាលឲ្យមានមនុស្សស្លាប់យ៉ាងច្រើនដូចនេះកាលពីថ្ងៃអង្គារម្សិលមិញមេដឹកនាំអង្គការសហប្រជាជាតិលោកបានគីមូនក៏បានជំរុញឲ្យលោកប្រធានាធិបតីស៊ូដានខាងត្បូងឲ្យចរចាជាមួយនឹងមេដឹកនាំបកប្រឆាំងដើម្បីបញ្ចប់ចំនួនបង្ហូរឈាមនេះផងដែរចំណែកនៅប្រទេសឥណ្ឌាវិញឥណ្ឌាចាត់វិធានការសង្សឹកអាមេរិកដែលបានឃាត់ខ្លួនស្ត្រីការទូតឥណ្ឌានៅទីក្រុងញូវយ៉ក
ការពីថ្ងៃអង្គារឥណ្ឌាបានចាត់វិធានការតបតទៅនឹងរដ្ឋាភិបាលអាមេរិកដើម្បីសងសឹកទៅនឹងការដែលអាមេរិកបានឃាត់ខ្លួននិងឆែកឆេរខ្លួនស្ត្រីការទូតឥណ្ឌាមួយរូបនៅទីក្រុងញូវយ៉កកាលពីថ្ងៃប្រហ័សសប្តាហ៍មុនរដ្ឋាភិបាលឥណ្ឌាបានបញ្ជាឲ្យដកហូតអត្តសញ្ញាណដែលក្រសួងការបរទេសឥណ្ឌាធ្លាប់បានផ្ដល់ឲ្យមន្ត្រីតំណាងអាមេរិកនៅឥណ្ឌាព្រំស៊ិនសូលីណារីកាយោងតាមប្រភពព័ត៌មានមិនបញ្ចេញឈ្មោះដែលសារព័ត៌មានបារាំង AFP ទទួលបានពីក្រសួងការបរទេសឥណ្ឌានៅថ្ងៃអង្គារនេះរដ្ឋាភិបាលឥណ្ឌាបានចេញបញ្ជាដកហូតយកអត្តសញ្ញាណប័ណ្ណដែលក្រសួងការបរទេសឥណ្ឌាបានប្រគល់ឲ្យមន្ត្រីតំណាងសហរដ្ឋអាមេរិកនានាដែលកំពុងរស់នៅឥណ្ឌាអត្តសញ្ញាណប័ណ្ណនេះអាចឲ្យមន្ត្រីអាមេរិកទាំងនេះមានអធិភាពឆាប់ត្រូវបានគេត្រួតពិនិត្យនៅអាកាសយានដ្ឋានឥណ្ឌានិងនៅតាមទីកន្លែងសាធារណៈផ្សេងទៀតជាការសងសឹករដ្ឋាភិបាលឥណ្ឌាក៏នឹងបង្កកការនាំចូលនូវទ្រព្យសម្បត្តិបែបសាសនាឬអរូបីដែលត្រូវបញ្ជូនទៅឲ្យស្ថានទូតអាមេរិកប្រចាំនៅឥណ្ឌាផងដែរប៉ូលីសឥណ្ឌាបានដកចេញនូវរបាំងសន្តិសុខដែលបានដាក់នៅជិតស្ថានទូតអាមេរិកប្រចាំនៅក្រុងញូដេលីវិធានការទាំងអស់នេះគឺជាការសងសឹកចំពោះអាជ្ញាធរអាមេរិកដែលបានឃាត់ខ្លួនស្ត្រីការទូតឥណ្ឌាមួយរូបនៅទីក្រុងញូវយ៉កកាលពីថ្ងៃប្រហ័សស្ត្រីការទូតរូបនោះឈ្មោះ Devyani Khobragade ជាអនុប្រធានកុងស៊ុលរបស់ឥណ្ឌាលោកស្រី Khobragade ត្រូវបានអាជ្ញាធរអាមេរិកឃាត់ខ្លួនកាលពីថ្ងៃប្រហ័សនៅពេលលោកស្រីកំពុងដាក់កូនលោកស្រីនៅសាលារៀនលោកស្រី Khobragade ជាប់ចោទពីបទធ្វើសេចក្តីបញ្ជាក់ក្លែងក្លាយទាក់ទងនឹងទិដ្ឋាការអ្នកបម្រើការក្នុងផ្ទះរបស់លោកស្រីអាជ្ញាធរអាមេរិកបានដាក់ខ្នោះនិងបានឆែកឆេររាងកាយលោកស្រីហើយថែមទាំងបានឃុំខ្លួនលោកស្រីឲ្យនៅជាមួយអ្នកជក់គ្រឿងញៀនទៀតផងប៉ុន្តែអាជ្ញាធរអាមេរិកបានដោះលែងរូបគាត់មកវិញក្រោយពីបានឃាត់ខ្លួនគាត់បានប្រមាណម៉ោងរួចមករដ្ឋាភិបាលឥណ្ឌាមានការខឹងសម្បារខ្លាំងនិងបានប្រាប់ថាទង្វើអាមេរិកបែបនេះមិនអាចទទួលយកបាននោះទេរដ្ឋមន្ត្រីការបរទេសឥណ្ឌា Salman Khurshid ធ្លាប់បានប្រកាសរួចមកហើយថានឹងចាត់វិធានការតបតទៅនឹងអាមេរិកក្នុងរឿងនេះនៅសហរដ្ឋអាមេរិកមនុស្ស2នាក់ស្លាប់និង2នាក់ផ្សេងទៀតរងរបួសនៅក្នុងការបាញ់ប្រហារកាលពីថ្ងៃអង្គារនៅឯមន្ទីរពេទ្យក្នុងរដ្ឋ Nevada ចំណែកឯខ្មាំងកំភ្លើងនោះក៏បានសម្លាប់ខ្លួនឯងផងដែរនេះបើតាមសម្ដីប៉ូលីសអបតហេតុនេះបានកើតឡើងតែប៉ុន្មានថ្ងៃបន្ទាប់ពីខួបគម្រប់1ឆ្នាំនៃការបាញ់សម្លាប់យ៉ាងរង្គាលនៅឯសាលាបឋមសិក្សា Sandy Hook ស្ថិតនៅក្នុងទីក្រុង Newton ដែលកាលនោះខ្មាំងកំភ្លើងបានសម្លាប់មនុស្ស26នាក់ក្នុងនោះមាន20នាក់ជាកុមារនៅប្រទេសបារាំងកាលពីថ្ងៃអង្គារលោក Claude Guéant ដែលជាអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងនិងលោក Michel Godin អតីតប្រធានប៉ូលីសជាតិត្រូវបានអាជ្ញាធរឃាត់ខ្លួនដើម្បីឲ្យពួកគេបំភ្លឺពីករណីរំពាន់ជាទឹកប្រាក់ជាការបំភ្លឺក្នុងក្របខ័ណ្ឌនៃការស៊ើបអង្កេតតាក់ទងទៅនឹងការបន្លំថវិការដ្ឋមន្ត្រីជាន់ខ្ពស់បារាំងទាំងពីររូបនេះសុទ្ធតែជាអ្នកជិតដិតនិងអតីតប្រធានាធិបតីបារាំងលោក Nicolas Sarkozy នេះជាលើកទី1ហើយនៅប្រទេសបារាំងដែលមេដឹកនាំឋានៈជាន់ខ្ពស់ប៉ូលីសត្រូវបានអាជ្ញាធរចោទសួរបែបនេះយើងស្ដាប់ព្រំស៊ិនសូលីណាជាថ្មីយោងតាមវិទ្យុអឺរ៉ុបមួយរបស់បារាំងនៅថ្ងៃអង្គារនេះលោក Claude Guéant អតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបារាំងក្រោមអាណត្តិប្រធានាធិបតី Sarkozy ត្រូវបានអធិការដ្ឋានកណ្ដាលនៃប៉ូលីសយុត្តិធម៌បារាំងក៏ហៅឲ្យទៅបំភ្លឺបញ្ហាក្នុងក្របខ័ណ្ឌនៃការស៊ើបអង្កេតបឋមតាក់ទងនឹងការបន្លំថវិការដ្ឋក្រុមអ្នកស៊ើបអង្កេតនៃការិយាល័យកណ្ដាលប្រឆាំងអំពើពុករលួយនិងការបន្លំហិរញ្ញវត្ថុនិងពន្ធដារចង់ឲ្យលោក Claude Guéant បំភ្លឺពីសំណុំរឿងប្រាក់រង្វាន់ជាលុយសុទ្ធដែលលោកធ្លាប់ទទួលបានហើយការប្រាក់រង្វាន់នេះបានកើតឡើងចន្លោះឆ្នាំ2002និង2004តាំងពីពេលដែលអតីតប្រធានាធិបតី Nicolas Sarkozy ធ្វើជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃម្លេះកាលនោះលោក Claude Guéant ជាប្រធានខុទ្ទកាល័យរបស់លោក Sarkozy អធិការដ្ឋានទូតនៃរដ្ឋបាលនិងអធិការដ្ឋានប៉ូលីសជាតិបារាំងបានសន្និដ្ឋានកាលពីខែមិថុនាថាប្រាក់សុទ្ធប្រមាណជា 10000 អឺរ៉ូក្នុងមួយខែបានមកពីប្រាក់សម្រាប់ការស៊ើបអង្កេតនិងការត្រួតពិនិត្យរបស់ប៉ូលីសត្រូវបានគេប្រគល់ទៅឲ្យលោក Claude Guéant ជាប្រធានខុទ្ទកាល័យរបស់អតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ Sarkozy ក្នុងចន្លោះខែឧសភាឆ្នាំ2002ដល់រដូវក្តៅឆ្នាំ2004ប្រាក់រង្វាន់នោះមិនត្រូវបានបង្ហាញឲ្យខាងពន្ធដារបានដឹងឡើយក្រុមអ្នកស៊ើបអង្កេតបានរកឃើញវិក័យប័ត្របញ្ជាក់ពីប្រាក់សុទ្ធនេះនៅពេលដែលពួកគេបានចូលទៅឆែកឆេរផ្ទះលោក Claude Guéant សម្រាប់ការស៊ើបអង្កេតមួយផ្សេងទៀតតាក់ទងនឹងការដែលថាប្រទេសលីប៊ីអាចផ្ដល់ប្រាក់ឧបត្ថម្ភដោយការឃោសនាបោះឆ្នោតរបស់អតីតប្រធានាធិបតី Sarkozy ក្នុងឆ្នាំ2007លោក Claude Guéant បានឆ្លើយថាប្រាក់សុទ្ធនេះជាប្រាក់រង្វាន់សម្រាប់ខុទ្ទកាល័យរបស់លោកតែប៉ុណ្ណោះប៉ុន្តែលោក Claude Guéant ភ្លេចគិតថារដ្ឋាភិបាលបារាំងបានលុបចោលប្រាក់រង្វាន់ប្រភេទនេះតាំងពីថ្ងៃ1មករាឆ្នាំ2002ម្លេះពលគឺមុនពេលមានហេតុការណ៍នេះកើតឡើងដោយឡែកចំពោះការឃាត់ខ្លួនលោក Michel Godin អតីតប្រធានប៉ូលីសជាតិគឺដោយសារតែលោក Godin នេះធ្លាប់ទទួលបន្ទុកគ្រប់គ្រងមូលនិធិស៊ើបអង្កេតក្នុងនាមជាប្រធានប៉ូលីសជាតិប៉ូលីសចង់ដឹងថាតើមូលនិធិនេះត្រូវបានលោក Godin បន្លំដែរឬក៏យ៉ាងណាខ្ញុំសូមបញ្ចប់ព័ត៌មានអន្តរជាតិដោយនិយាយពីប្រទេសចិនការវិនិយោគនៅក្នុងប្រទេសចិនកើនឡើង 5.48% នៅក្នុងរយៈពេល11ខែនៃឆ្នាំ2013នេះ
នេះបើតាមមន្ត្រីរដ្ឋាភិបាលចិនដែលបាននិយាយកាលពីថ្ងៃពុធទី10នៅថ្ងៃទី8ធ្នូនេះរដ្ឋមន្ត្រីពាណិជ្ជកម្មចិនបានប្រកាសថាការវិនិយោគដោយផ្ទាល់របស់បរទេសនៅក្នុងប្រទេសចិនចាប់ពីខែមករាដល់ខែវិច្ឆិកាឆ្នាំ2013នេះមានទឹកប្រាក់សរុបប្រមាណជា$105,000 លានអាមេរិកការវិនិយោគភាគច្រើននៅក្នុងប្រទេសចិនគឺបានមកពីបណ្ដាប្រទេសទាំង10របស់សហគមន៍អាស៊ាននិងបណ្ដាប្រទេសនៅក្នុងតំបន់ដែលមានដូចជាហុងកុងតៃវ៉ាន់ជប៉ុនថៃនិងសិង្ហបុរីហើយក៏បានមកពីបណ្ដាសហភាពអឺរ៉ុបនិងអាមេរិកផងដែរវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់នាទីទស្សនៈសារព័ត៌មានកម្ពុជាដែលរៀបចំជូនដោយអឹមណាវិនបន្ទាប់មកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃឯនេះលើកឡើងអំពីអ្នកជំនាញនិយាយថាវត្តមានព្រះសង្ឃក្នុងបាតកម្មរបស់គណៈបកនយោបាយមិនគួរឲ្យកាត់មានឡើយនៅក្នុងនាទីទស្សនៈពិភពលោកសេនឌីណានឹងលើកឡើងអំពីចំណាត់ជំវិញនយោបាយអន្តោប្រវេសន៍សិង្ហបុរីក្រោយពីមានកុបកម្មពលករបរទេសចំណែកនាទីទស្សនៈកម្ពុជាបានបូណាធ្វើបទពិភាក្សាអំពីដល់ពេលដែលកម្ពុជាត្រូវរៀបចំប្រព័ន្ធច្បាប់សម្រាប់ការចាក់ចេញពីអំណាចចំណែកនៅចុងបញ្ចប់នៃកម្មវិធីព័ត៌មានរបស់យើងគឺជានាទីសុខភាពនិងអនាម័យរបស់អៀងសុមិញនឹងលើកឡើងពីថាតើប៊ីចេងពិតជាបង្កគ្រោះថ្នាក់ដល់សុខភាពមែនឬទស្សនៈសារព័ត៌មានតើនៅថ្ងៃពុធនេះកាសែតបានផ្ដោតសារៈសំខាន់ទៅលើប្រធានបទអ្វីខ្លះសូមលោកអ្នកនាងស្ដាប់អឹមណាវិនបើតាមអ្វីដែលបានចុះផ្សាយនៅលើទំព័រកាសែតនានានៅថ្ងៃពុធទី18ធ្នូនេះយើងអាចដឹងថានៅថ្ងៃម្សិលមិញថ្ងៃទី17ធ្នូភ្នំពេញបានហុំព័ទ្ធដោយបាតកម្មមួយក្រុមជាបាតកម្មរបស់គណៈបកប្រឆាំងដែលទាមទារយុត្តិធម៌ពីការបោះឆ្នោតបាតកម្មមួយក្រុមទៀតជាបាតកម្មរបស់ព្រះសង្ឃប្រជាពុទ្ធបរិស័ទដែលបានទាមទារឲ្យអាជ្ញាធររកឲ្យឃើញមកវិញនៅព្រះសារីរិកធាតុដែលត្រូវបានក្រុមចោរលួចបាត់ពីព្រះសក្យមុនីចេតិយនៅលើភ្នំពរាជត្រប់ឬភ្នំឧដុង្គក្នុងខេត្តកណ្ដាលនោះនៅលើទំព័រមុខរបស់កាសែតភ្នំពេញប៉ុស្តិ៍បានផ្តិតយករូបភាពព្រះសង្ឃជាច្រើនអង្គដែលបាននាំគ្នានិមន្តធ្វើបាតកម្មតាមដងផ្លូវជំរុញឲ្យអាជ្ញាធររកឲ្យឃើញនៅព្រះសារីរិកធាតុដែលបានបាត់ទៅជាមួយចំណងជើងថាព្រះសង្ឃមួយក្រុមទាមទារឲ្យរដ្ឋាភិបាលតាមរកព្រះសារីរិកធាតុកាសែតភ្នំពេញប៉ុស្តិ៍ដែលជាកាសែតឯករាជ្យបានរាយការណ៍ថាព្រះសង្ឃប្រជាពលរដ្ឋចូលរួមធ្វើបាតកម្មនេះមានគ្នាប្រមាណជា300អង្គនិងអ្នកក្រុមបាតកោដែលធ្វើការទាមទារឲ្យរដ្ឋាភិបាលរកព្រះសារីរិកធាតុមកវិញក៏បានជួបជុំគ្នានៅលើទីលានប្រជាធិបតេយ្យកន្លែងដែលគណៈបកប្រឆាំងធ្វើការតវ៉ាជាអចិន្ត្រៃយ៍នោះដែររួចហើយបាននាំគ្នាដង្ហែក្បួនមកធ្វើការតវ៉ានៅពីមុខសាសនសិទ្ធចតុមុខទីដែលមន្ត្រីសង្ឃនិងថ្នាក់ដឹកនាំក្រសួងធម្មការសាសនារៀបចំមហាសន្និបាតប្រចាំឆ្នាំលើការងារព្រះពុទ្ធសាសនាបើតាមភ្នំពេញប៉ុស្តិ៍ក្រុមបាតកោមួយក្រុមនេះបានស្រែកនិងបានលើកបដាជាច្រើនក្នុងន័យឲ្យរដ្ឋាភិបាលកម្ពុជាទទួលខុសត្រូវចំពោះការបាត់បង់នៅវត្ថុជាទីគោរពសក្ការៈបំផុតរបស់អ្នកកាន់ព្រះពុទ្ធសាសនាភ្នំពេញប៉ុស្តិ៍បានស្រង់សារតវ៉ារបស់ក្រុមបាតកោមកចុះផ្សាយរួមមានជាអាចថារដ្ឋាភិបាលមន្ត្រីសង្ឃគ្រប់ឋានានុក្រមត្រូវតែទទួលខុសត្រូវចំពោះការបាត់បង់ព្រះបរមសារីរិកធាតុមានអំពើពុករលួយទើបមានចោរលួចព្រះបរមសារីរិកធាតុក្រោយពីទទួលបានការអះអាងថាតំណាងសង្ឃនាយកនឹងធ្វើលិខិតស្នើទៅរដ្ឋាភិបាលឲ្យខិតខំរកព្រះសារីរិកធាតុមកវិញឲ្យបានពីព្រះសង្ឃខឹមសនជាព្រះមេគុណសង្ឃរាជធានីភ្នំពេញក្រុមបាតកោក៏នាំគ្នារំសាយទៅវិញដោយទុកពេលរងចាំមើលចំណាត់ការរបស់រដ្ឋាភិបាលនិងថ្នាក់ដឹកនាំព្រះពុទ្ធសាសនាបន្តទៀតការតវ៉ារឿងបាត់ព្រះបរមសារីរិកធាតុត្រូវបានរំសាយប៉ុន្តែការតវ៉ារបស់គណៈបកប្រឆាំងនៅមិនទាន់រំសាយនោះឡើយហើយបើតាមសេចក្តីរាយការណ៍ខ្លះសន្ទុះនៃការតវ៉ាកាន់តែខ្លាំងឡើងនៅថ្ងៃអង្គារទី17ធ្នូជាថ្ងៃតវ៉ាទី3របស់គណៈបកសង្គ្រោះជាតិដែលបានផ្ដើមការតវ៉ាតាំងពីថ្ងៃអាទិត្យទី15ធ្នូមកបើយើងងាកទៅអានគេហទំព័រមួយឈ្មោះថា vodhotnews.com គេហទំព័រឯករាជ្យមួយនេះរាយការណ៍ថាថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិ
នៅល្ងាចម៉ោងជាង5ថ្ងៃទី17ធ្នូបានប្រកាសជាលក្ខណៈព្រមានដោយទុកពេលឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញក្នុងរយៈពេល3ខែចាប់ពីថ្ងៃធ្វើបាតកម្មនេះទៅអនុប្រធានគណៈបកលោកកឹមសុខាបានប្រកាសប្រាប់បាតកោមុនធ្វើការដង្ហែក្បួននៅល្ងាចថ្ងៃទី17ធ្នូនោះថាគណៈបកសង្គ្រោះជាតិទុកអសន្និបាតចំនួន3ខែដើម្បីឲ្យមានការរៀបចំការបោះឆ្នោតឡើងវិញមុននឹងដូរគលជបហើយលោកបានព្រមានឲ្យថ្នាក់ដឹកនាំចុះចេញពីតំណែងនៅក្នុងរយៈពេល3ខែនៃការធ្វើបាតកម្មនៅលើទីលានប្រជាធិបតេយ្យនេះបើតាម VOD.hotnews.com ប៉ុន្តែទោះជាយ៉ាងណាសម្រាប់កាសែតរស្មីកម្ពុជាបានសរសេរថាជោគវាសនានៃការដង្ហែក្បួនតាមផ្លូវរបស់គណៈបកសង្គ្រោះជាតិមិនប្រកបប្រជាទេខណៈដែលហេតុផលនៃការដង្ហែក្បួនកាន់តែខ្វះធម្មពលព្រមជាមួយនឹងការថ្នាំងថ្នាក់របស់មហាជននេះជាឃ្លាមួយនៅក្នុងបទបរិយាយលេខនេះរបស់កាសែតរស្មីកម្ពុជាជាមួយសំណេរនៅក្នុងបទបរិយាយដែលមានចំណងជើងថាច្រកសម្រាប់ភាពមិនប្រកបប្រជានៃបាតកម្មសង្គ្រោះជាតិរស្មីកម្ពុជាដែលគាំទ្ររដ្ឋាភិបាលបានបន្តថាខណៈដែលលោកសំរងស៊ីលោកកឹមសុខាធ្វើដំណើរតាមដងផ្លូវស្រែកជាមួយនឹងបាតកោឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងការកែតម្រង់ការបោះឆ្នោតលោកហ៊ុនសែនកំពុងស្ថិតនៅក្នុងទីក្រុងតូក្យូប្រទេសជប៉ុនទទួលពិធីជប់លៀងតែធីសេរ៉ាម៉ូនីជាប្រពៃណីរបស់ជនជាតិជប៉ុននៅក្នុងដំណើរទស្សនកិច្ចផ្លូវការនៅក្នុងប្រទេសមហាអំណាចសេដ្ឋកិច្ចទី2ពិភពលោកដែលបានសន្យាដូចទៅហើយថានឹងបញ្ជូនបេសកកម្មជំនាញមកស្រាវជ្រាវកែលម្អប្រព័ន្ធបោះឆ្នោតនៅស្រុកខ្មែរនេះជាសំណេររបស់រស្មីកម្ពុជាកាសែតបន្តថាតាមរយៈប្រតិបត្តិជាក់ស្ដែងនេះពិភពលោកនឹងបានមើលឃើញពីការកែតម្រង់របស់រដ្ឋាភិបាលកម្ពុជាហើយថាដំណើរស្រែកទាមទារតាមដងផ្លូវរបស់លោកកឹមសុខាលោកសំរងស៊ីនឹងបាត់ធម្មពលនៅចំពោះមុខសហគមន៍អន្តរជាតិនិងមជ្ឈដ្ឋានកណ្ដាលនៃប្រជាពលរដ្ឋកម្ពុជាដែលបានតាមដានស្ថានភាពល្អិតល្អន់នោះនេះជាទស្សនៈរបស់កាសែតរស្មីកម្ពុជាព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅ Visual បារាំង AFE អរគុណអឹមណាវិនដែលបានរៀបចំទស្សនៈសារព័ត៌មានសម្រាប់ថ្ងៃពុធនេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃបច្ចុប្បន្នព្រះសង្ឃចាត់តួនាទីព្រះសង្ឃក្នុងព្រះពុទ្ធសាសនានៅកម្ពុជាក្នុងវិស័យនយោបាយលេចចេញយ៉ាងច្បាស់ក្រឡែតតាមរយៈការចូលរួមយ៉ាងសកម្មក្នុងក្បួនបាតកម្មរបស់គណៈបក្សសង្គ្រោះជាតិដើម្បីទាមទារការបោះឆ្នោតឡើងវិញនិងដើម្បីបណ្ដេញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីអំណាចវត្តមានបុព្វជិតក្នុងចំនួននយោបាយបង្កការចាប់អារម្មណ៍ខ្លាំងក្នុងចំណោមមហាជនហើយក៏ជាកង្វល់របស់ពុទ្ធបរិស័ទផងដែរជាកង្វល់របស់សង្គមកម្ពុជាត្បិតព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋហើយភាពត្រឹមត្រូវឬភាពមិនត្រឹមត្រូវនៃសកម្មភាពបែបនេះរបស់ព្រះសង្ឃស្ថិតក្នុងការពិភាក្សាគ្នាយ៉ាងក្តៅគគុកទាំងក្នុងទស្សនវិជ្ជាច្បាប់និងក្នុងទស្សនវិជ្ជាសាសនាសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ឯមៀសកម្មភាពដ៏សកម្មរបស់ព្រះសង្ឃជាច្រើនអង្គក្នុងបាតកម្មគណៈបក្សសង្គ្រោះជាតិដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញនិងដើម្បីទម្លាក់នាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីអំណាចជាប្រធានបទក្តៅនៃការពិភាក្សារបស់អ្នកកាន់ព្រះពុទ្ធសាសនានិងរបស់អ្នកជំនាញនានាលោកសួនប៊ុនស័កប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការប្រព្រឹត្តកម្មរបស់អង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាថាសកម្មភាពនយោបាយរបស់ព្រះសង្ឃបែបនេះគឺខុសច្បាប់ខ្ញុំសូមសំអាងទៅលើច្បាប់ស្តីអំពីគណៈបកនយោបាយត្រង់មាត្រា15គឺកញ្ចែងច្បាស់គេថានៃបុព្វជិតមន្ត្រីរាជការសាធារណៈទាហានប៉ូលីសបញ្ជាក់ជូនថាអាចចូលនៅក្នុងបកនយោបាយបានក៏ប៉ុន្តែมันអាចធ្វើសកម្មភាពយ៉ាងសកម្មដើម្បីប្រឆាំងឬដើម្បីគ្រប់គ្រងគណៈបកនយោបាយណាមួយបានទេលោកសួនប៊ុនស័កអះអាងថាការចូលរួមរបស់ព្រះសង្ឃនៅក្នុងការហែក្បួនបាតុកម្មរបស់គណៈបកនយោបាយជះគុណវិបត្តិពីរយ៉ាងផលចេញមកគឺមិនជាការប្រសើរទេបាទនៃទី1ទៅយើងឃើញហើយនៅក្នុងបាវចនាជាតិរបស់យើងគេដាក់ថាជាតិសាសនាព្រះមហាក្សត្រដូច្នេះសាសនានេះមិនមែនជាសាសនារបស់ក្រុមណាមួយមិនមែនជាសាសនារបស់បកណាមួយទេគឺជាសាសនារបស់រដ្ឋឬរបស់យើងទាំងអស់គ្នាហើយយើងមិនអាចពាក់ផ្លាកទ្រព្យសម្បត្តិជាតិទាំងមូលទៅគ្រប់គ្រងក្រុមណាមួយក្រុមនយោបាយណាមួយបានទេវាអាចប៉ះពាល់ទៅដល់ភាពអព្យាក្រឹតរបស់ព្រះសង្ឃឥឡូវឧបមាថាខ្ញុំទៅគ្រប់គ្រងក្រុមនយោបាយមួយខ្ញុំជាព្រះសង្ឃទៅគ្រប់គ្រងក្រុមនយោបាយមួយអញ្ចឹងប្រសិនបើចំណោះជើងវត្តហ្នឹងព
ពុទ្ធសាសនិកហ្នឹងមាននិន្នាការនយោបាយដូចខ្ញុំវាអត់អីទេចុះបើសិនជាក្រុមពុទ្ធសាសនិកដែលមិនមានមាគ៌ានយោបាយដូចខ្ញុំនោះវានាំអីមិនវានាំឲ្យខ្ញុំដាច់ចំហាន់ព្រះដេចគុណពេញវិបុលដែលជាសាស្ត្រាចារ្យនៅសាកលវិទ្យាល័យបញ្ញាសាស្ត្របានសង្កត់ធ្ងន់អំពីផលប៉ះពាល់នៃការប្រកាន់បកនយោបាយទៅលើជំនឿពុទ្ធបរិស័ទចំពោះព្រះសង្ឃវាបែកបាក់សង្គមជាតិបែកបាក់សង្គមប្រសង់នឹងខ្ទេចទីហើយដល់យូរទៅរូបភាពហ្នឹងធ្វើឲ្យបរិស័ទមើលមកថាប្រសង់លោកឆ្លោះគ្នាដូចអញដែរដូច្នេះបាត់បង់ជំនឿហ្នឹងកាន់តែខ្លាំងឡើងប៉ុន្តែចំពោះព្រះដេចគុណបុត្របន្ទែងដែលជាប្រធានបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមដែលមានបព្វជិតជាសមាជិកប្រមាណជា 4,000 អង្គនៅទូទាំងប្រទេសថ្លែងការពីសកម្មភាពទាមទារតវ៉ារបស់ព្រះសង្ឃដោយអះអាងថាមិនខុសពុទ្ធឱវាទឡើយនៅក្នុងប្រទេសបេដកកាលណាមានមេដឹកនាំឬក៏មានបុគ្គលម្នាក់ធ្វើខុសនៅក្នុងប្រទេសគឺព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតមិនអោយភិក្ខុទទួលនិមន្តពីបុគ្គលនោះហើយក៏បើសិនបុគ្គលនោះចូលមកដាក់បាតព្រះសម្មាសម្ពុទ្ធទ្រង់អនុញ្ញាតអោយបិទបាតគ្របបាតឬក៏ផ្កាត់បាតមិនព្រមទទួលចង្ហាន់បុគ្គលនោះទេហើយយោងតាមអតិថិភាពនេះយើងអាចឃើញបានថានៅក្នុងស្រុកខ្មែរយើងឥឡូវនេះការដឹកនាំគឺមានការរំលោភបំពានសិទ្ធិមនុស្សហើយការជាពិសេសគឺរំលោភបំពានសិទ្ធិប្រសង់មានការបណ្ដេញចេញពីវត្តហើយចាប់ប្រសង់យកទៅឡើងអធិការចាប់ប្រសង់ផ្សេងដាក់ពន្ធនាគារទូអង្គពុទ្ធសាសនានិងទូអង្គប្រសង់គឺជានិមិត្តសញ្ញានៃការគ្រប់គ្រងអំពើល្អហើយដល់ប្រសង់នេះមកគ្រប់គ្រងនៅអំពើល្អធ្វើឲ្យអំពើល្អកើតឡើងនៅក្នុងប្រទេសខុសនៅណាមានកន្លែងណាដែលថាខុសអ្នកដែលថាខុសមកពីពួកអ្នកទាំងនោះគឺស្រឡាញ់អំពើអាក្រក់ក្នុងទស្សនវិជ្ជាច្បាប់វិញលោកវង្សភារៈសាស្ត្រាចារ្យនៅពុទ្ធិកសាកលវិទ្យាល័យព្រះសីហនុរាជយល់ឃើញថាសកម្មភាពទាំងឡាយរបស់ព្រះសង្ឃទោះក្នុងវិស័យសង្គមកិច្ចក្តីក្នុងវិស័យនយោបាយក្តីគឺមិនខុសច្បាប់ទេគឺជាច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រត្រង់មាត្រាទី34ថ្មីគេហាមតែសិទ្ធិនៅក្នុងការចូលឲ្យបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រក្នុងពេលដែលទស្សនៈមិនស្របគ្នាចំពោះសកម្មភាពរបស់ព្រះសង្ឃក្នុងសង្គមនៅតែបន្តអ្នកជំនាញបានចង្អុលបង្ហាញឲ្យឃើញនៅកិច្ចការដែលព្រះសង្ឃអាចធ្វើបានដោយមិនបារម្ភនឹងគុណវិបត្តិផ្សេងៗទោះក្នុងផ្លូវច្បាប់ក្តីទោះក្នុងផ្លូវព្រះពុទ្ធសាសនាក្តីជាព្រះសង្ឃក៏ដូចជារាជការសាធារណៈផ្សេងៗទៀតដែរគឺយើងអាចចូលរួមនៅក្នុងកិច្ចការនយោបាយក្នុងន័យកិច្ចការសាធារណៈរបស់រដ្ឋនេះឧទាហរណ៍ដូចជាយើងក៏លេខមើលនៅក្នុងបញ្ហាជំងឺអេដូចជាបញ្ហាកាប់ព្រៃឈើដូចជាបញ្ហាបទល្មើសនេសាទឬក៏អប់រំមេត្តាធម៌ជាទូទៅនិយាយពីរឿងអយុត្តិធម៌សង្គមក៏បានដែរបញ្ហាអំពើពុករលួយក៏បានដែរក៏ប៉ុន្តែទៅធានាថាអ្វីដែលគាត់និយាយនោះគឺមិនដើម្បីក្រុមនយោបាយណាមួយបាទរឿងតាក់ទងនឹងជាតិរឿងតាក់ទងនឹងសង្គមក្នុងការចូលរួមរបស់ព្រះសង្ឃហ្នឹងគឺមិនជាទាស់ខុសអីទេយើងអាចនឹកឃើញដល់សម័យបារាំងពេលដែលអក្សរសាស្ត្រជាតិបាត់បង់ដូច្នេះព្រះសង្ឃមានការចូលរួមឡើងអធិបការពារអត្តសញ្ញាណជាតិអក្សរសាស្ត្រជាតិអាត្មាឃើញថាព្រះសង្ឃលោកចូលរួមនឹងដូចជាមិនទាស់ហើយប៉ុន្តែក្នុងនាមជាអហិង្សាកាលណានិយាយអំពីសកម្មភាពឬទង្វើរបស់ព្រះសង្ឃក្នុងព្រះពុទ្ធសាសនាគេមិនអាចមិននិយាយអំពីសង្ឃវិន័យឡើយលោកសាស្ត្រាចារ្យវង្សភារៈបើយើងក៏លេខទៅមើលធម៌វិន័យរបស់ព្រះពុទ្ធវិញជាប្រសង្ឃហ្នឹងគឺមិនត្រូវប្រើប្រាស់ពាក្យសម្ដីទី1មិនពោលពាក្យកុហកមិនពោលពាក្យញុះញង់មិនពោលពាក្យចាក់ដោតមិនពោលពាក្យជាប្រមាថការទៀនឬក៏និយាយពាក្យរួយរាយឥតប្រយោជន៍ពាក់ព័ន្ធទៅនឹងកាយវិការព្រះអង្គត្រូវតែប្រព្រឹត្តមិនឲ្យប៉ះពាល់ដល់ជីវិតសត្វមិនត្រូវប្រព្រឹត្តនឹងការលួចទ្រព្យសម្បត្តិរបស់អ្នកដទៃហើយក៏មិនត្រូវប្រព្រឹត្តចំពោះការប្រព្រឹត្តខុសក្នុងកាមទាំងឡាយព្រះដេចគុណពេញវិបុលរំលឹកអំពីពុទ្ធឱវាទដ៏មានតម្លៃមួយព្រះសម្មាសម្ពុទ្ធលោកជាក់ឲ្យសង្ឃបរិស័ទទាំងអស់ហ្នឹងគឺដើរផ្លូវកណ្ដាលកណ្ដាលផ្លូវកណ្ដាលយើងនៅពីលើនិន្នាការទាំងអស់ការគោរពតាមពុទ្ធឱវាទដោយរដ្ឋបិទមិនឲ្យព្រះសង្ឃប្រើប្រាស់សិទ្ធិសម្ដែងមតិដ៏ទូលំទូលាយដោយដែលក្រហមអាចធ្វើបានគ្មានបញ្ហាអ្វីទេចំពោះលោកសួនប៊ុនស័កដែលផ្ដោតលើក្រមសីលធម៌វិជ្ជាជីវៈសិទ្ធិយើងមានក្នុងការចូលរួមកិច្ចការនយោបាយនេះគឺឧបមាដែលបើខ្ញុំជាចៅក្រមហើយខ្ញុំមិនអាចដើរតួជាអ្នកនយោបាយបានទេមិនអាចទៅបានគឺវាត្រូវមានវិសមិទ្ធភាពមានន័យថាភាពមានតែមួយក៏ប៉ុន្តែនៅក្នុងកិច្ចការនយោបាយដែលជាកិច្ចការសាធារណៈបរិវត្តនេះគេមិនហាមដាច់ខាតទេ
គឺគេទុកសិទ្ធិបញ្ចេញមតិគឺគេទុកសិទ្ធិនយោបាយអញ្ចឹងហើយបានជាយើងមានមន្ត្រីយោធាមន្ត្រីសាធារណៈទាំងអស់រួមទាំងប្រសង់ហ្នឹងគឺថាមានឱកាសទៅបោះឆ្នោតក៏ប៉ុន្តែបើកាលណាយើងចង់សកម្មលើសហ្នឹងលុះត្រាតែទី1យើងជាប្រជាពលរដ្ឋសុទ្ធសាធទី2យើងលាលែងពីវិស័យដែលយើងបានបម្រើការនោះហើយទើបយើងអាចទៅធ្វើកិច្ចការនយោបាយបានយ៉ាងសកម្មជាងនេះទៅទៀតបាទមានកិច្ចការមួយចំនួនដែលប្រសង់គួរត្រៀមខ្លួនឲ្យបានល្អមុននឹងធ្វើសកម្មភាពឲ្យបានពេញលេញដោយក្រហមក្នុងគណៈបកនយោបាយធម៌វិន័យក៏បាននិយាយច្បាស់ដែរថាមុននឹងទូនមានដតីគប្បីទូនមានខ្លួនឯងជាមុនសិនទោះបីជាប្រសង់ក៏ដោយទោះបីជាក្រហមក៏ដោយបើសិនជាយើងក៏លេខទៅមើលទឹកចិត្តវិញជាប្រសង់គប្បីតាំងខ្លួនជាគ្រូបានន័យថាលោកមានទូនាទីត្រឹមតែជាអ្នកទូនមានព្រានប្រដៅអប់រំដើម្បីជួយជាតិជួយសាសនាធ្វើម៉េចបុគ្គលម្នាក់ហ្នឹងតោងតែមានការអប់រំសិក្សារៀនសូត្រកាលណាបានអប់រំសិក្សារៀនសូត្រហើយមានគុណធម៌នៅក្នុងខ្លួនហើយពេលនោះការស្រោចស្រង់ជាតិការជួយជាតិហ្នឹងគឺវាថិតថេរយូរអង្វែងជាងការចូលរួមដោយសកម្មរបស់ព្រះសង្ឃជាមួយគណៈបកនយោបាយនៅតែបន្តដោយគ្មានឧបសគ្គលោកសួនប៊ុនស័កព្យាយាមពន្យល់មូលហេតុតាមជាវិលមាន2ករណីទី1ដែលថាអាចចូលរួមគណៈបកបានក៏ប៉ុន្តែចូលមិនសកម្មនេះប្រហែលជាខាងសង្គមពុទ្ធសាសនាខាងសង្គមសង្ឃយើងយល់ឃើញថាការដែលគាត់ចូលក្បួនដង្ហែដោយគណៈបកនយោបាយហើយខ្លួនគាត់មិនមែនជាបេក្ខជននយោបាយអញ្ចឹងប្រហែលជាមិនសកម្មទេប្រហែលជាមានការបកស្រាយថាអញ្ចឹងករណីទី2មានន័យថាដឹងហើយឮហើយក៏ប៉ុន្តែនៃកំសួលនៃចិត្តរបស់ព្រះសង្ឃគាត់ចង់ចូលរួមសម្ដីមតិនោះអូច្បាស់លាស់ជាងនេះបន្តិចក៏អាចថាបានហើយសមនឹងអាជ្ញាធរហ្នឹងដូចជាមិនពង្រឹងការអនុវត្តច្បាប់ឬក៏យើងទាំងអស់គ្នាមិនទាន់ដឹងថាច្បាប់វាហាមថាអញ្ចឹងក៏ចិត្តតែបដិបដោយទៅទាំងអស់គ្នាទៅច្រកចេញពីវិបត្តិដែលអាចបង្កការប្រឆាក្នុងជួរព្រះសង្ឃគឺការស្ថិតនៅឲ្យឆ្ងាយពីការគ្រប់គ្រងគណៈបកនយោបាយដោយសកម្មលើសពីនេះទៀតបរិស័ទគួរក្រឡេកមើលឡើងវិញនៅព្រះវិន័យរបស់ព្រះពុទ្ធខ្ញុំសូមឲ្យប្រជាពលរដ្ឋជាទូទៅក៏ដូចជាសង្គមសង្ឃយើងត្រូវយល់អំពីនៃបញ្ញត្តិច្បាប់ដែលហាមមិនឲ្យចូលរួមយ៉ាងសកម្មគ្រប់ព្រះអង្គទាំងអស់តាំងពីថ្នាក់លើរហូតដល់ថ្នាក់ក្រោមសូមព្យាយាមប្រព្រឹត្តឲ្យបានត្រឹមត្រូវមិនលំអៀងដោយខ្លាចដោយវង្វេងដោយភ័យដោយល្ងង4យ៉ាងនេះអានេះយើងឈរនៅក្នុងផ្លូវត្រូវហើយទស្សនៈរបស់ព្រះសង្ឃហ្នឹងតោងតែគិតថាយើងក៏មាននិន្នាការកាន់មកខាងយើងគួរបារម្ភថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យពុទ្ធបរិស័ទដែលបែកនិន្នាការហ្នឹងអាចរួមគ្នាជាជាតិខ្មែរមួយជាពុទ្ធសាសនិកតែមួយវិញបានទោះជាយ៉ាងណាក៏ដោយបញ្ហាច្បាប់ទុកឲ្យអ្នកច្បាប់បកស្រាយក្នុងផ្នែកពុទ្ធចក្ររឿងមួយដែលច្បាស់ទាំងអស់គ្នាគឺសច្ចធម៌របស់ព្រះសិទ្ធត្ថដែលចែងថាសាងបាបបានបាបសាងបុណ្យបានបុណ្យកម្មវិធីនេះសហការឧបត្ថម្ភដោយសាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរើសល្អបំផុតសម្រាប់ឱកាសការងារឱសថគីណាជាឱសថសម្រាប់បញ្ចុះកម្ដៅបំបត្តិអាការៈឈឺចុកចាប់ផ្សេងពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេនិងធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តអរគុណអាមីដែលបានរៀបចំសេចក្តីរាយការណ៍អំពីអ្នកជំនាញថាវត្តមានព្រះសង្ឃក្នុងបាតុកម្មរបស់គណៈបកនយោបាយមិនគួរឲ្យកើតមានឡើយលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយជាខេមរៈភាសារបស់វិទ្យុបារាំងអន្តរជាតិ RFE ទស្សនៈព្រឹត្តិការណ៍ពិភពលោកកាលពីថ្ងៃទី8ធ្នូកន្លងទៅកុបកម្មមួយបានផ្ទុះឡើងនៅសង្ហបុរីដោយជនអន្តោប្រវេសន៍មកពីអាស៊ីខាងត្បូងជាពិសេសមកពីឥណ្ឌាបាននាំគ្នាដុតឡានព្រមទាំងវាយប្រហារទៅលើកម្លាំងប៉ូលីសកុបកម្មនេះបានធ្វើឲ្យប្រទេសសង្ហបុរីចាប់ផ្ដើមចោទជាសំណួរជំវិញនយោបាយអន្តោប្រវេសន៍របស់ខ្លួនជាពិសេសជំវិញពលករបរទេសដែលជាផ្នែកមួយនៃដង្ហើមសេដ្ឋកិច្ចសង្ហបុរីសូមអញ្ជើញលោកអ្នកនាងស្ដាប់បទអន្តរាគមន៍របស់សេងឌីណាកាលពីយប់ថ្ងៃអាទិត្យទី8ធ្នូកន្លងទៅជនអន្តោប្រវេសន៍ប្រមាណជា400នាក់មកពីតំបន់អាស៊ីខាងត្បូងជាពិសេសមកពីឥណ្ឌាបាននាំគ្នាធ្វើបាតកម្មដោយហិង្សាក្រោយពីគ្នាគេម្នាក់ត្រូវរថយន្តក្រុងបុកស្លាប់រូបភាពចុះផ្សាយតាមទូរទស្សន៍ដែលបង្ហាញពីការដុតឡានការប្រជុំមកដាក់គ្នារវាងកុបករនិងប៉ូលីសរថយន្តសង្គ្រោះបន្ទាន់ដឹកអ្នករបួសជាបន្តបន្ទាប់ចេញពីកន្លែងកាត់ហត្ថកម្មមន្ទីរពេទ្យទាំងអស់នេះសុទ្ធសឹងតែជារូបភាពគួរឲ្យរន្ធត់សម្រាប់ប្រជាជនសង្ហបុរីដែលជាទូទៅតែងតែគោរពយ៉ាងខ្ជាប់ខ្ជួនបំផុតនៅភាពស្ងប់ស្ងាត់និងសណ្ដាប់ធ្នាប់សាធារណៈគិតជាសរុបមនុស្ស39នាក់ត្រូវរងរបួសហើយរថយន្ត25គ្រឿងត្រូវឆេះរួចត្រូវគេវាយកំទេចនៅក្នុងកុបកម្មនេះ
អំពើហិង្សាដែលសង្ហបុរីមិនដែលជួបប្រទះក្នុងរយៈពេលជាង40ឆ្នាំកន្លងមកនេះហើយដែលកំពុងតែបង្កឲ្យមានការចោទប្រកាន់រួមពេលខ្លះរហូតដល់មានការរើសអើងទៅលើជនបរទេសក្រោយកបកម្មនេះមានជនអន្តោប្រវេសន៍ប្រមាណជាជិត 4000 នាក់ត្រូវបានប៉ូលីសចាប់យកមកសួរចម្លើយហើយជនជាតិឥណ្ឌា33 នាក់ត្រូវបានចាប់ខ្លួនបញ្ជូនទៅតុលាការពីបទពាក់ព័ន្ធទៅនឹងអំពើហិង្សានាយករដ្ឋមន្ត្រីសង្ហបុរីគឺលោកលីសៀនឡុងបានដាក់បទបញ្ជាឲ្យអាជ្ញាធរចាត់វិធានការតឹងរ៉ឹងបំផុតចំពោះជនបង្កហេតុក៏ប៉ុន្តែក្នុងពេលជាមួយគ្នាលោកក៏បានរំលឹកផងដែរថាសង្ហបុរីត្រូវការចាំបាច់នៅពលករបរទេសពីព្រោះថាប្រសិនបើគ្មានពួកគេទេគ្មានអ្នកណាធ្វើការក្នុងការសាងសង់ផ្ទះសម្បែងឬធ្វើការនៅក្នុងវិស័យដឹកជញ្ជូនសាធារណៈហើយប្រជាជនសង្ហបុរីដែលនឹងត្រូវជាអ្នកប្រឈមមុខនឹងបញ្ហាធ្ងន់ធ្ងរគូបញ្ជាក់ថានៅក្នុងចំណោមប្រជាជនសរុបប្រមាណជា 5 លាន 4 សែននាក់ដែលកំពុងរស់នៅក្នុងប្រទេសសង្ហបុរីមានជនអន្តោប្រវេសន៍រហូតដល់ទៅប្រមាណជា 1 លាន 5 សែននាក់ពលគឺជិត 30% នៃចំនួនប្រជាជនសរុបដែលនេះគឺជាអត្រាមួយខ្ពស់បំផុតធៀបទៅនឹងប្រទេសផ្សេងៗទៀតនៅទូទាំងពិភពលោកនៅក្នុងចំណោមជនអន្តោប្រវេសន៍ទាំងអស់នេះមានមួយផ្នែកគឺជាអ្នកដែលធ្វើការនៅតាមបណ្ដាក្រុមហ៊ុនសហគ្រាសដោយទទួលបានប្រាក់ខែខ្ពស់ក៏ប៉ុន្តែមានប្រមាណជាពាក់កណ្ដាលគឺជាកម្មករគ្មានជំនាញធ្វើការដែលបានប្រាក់ឈ្នួលទាបនៅក្នុងប្រទេសមួយដែលប្រាក់ចំណូលមធ្យមប្រចាំឆ្នាំរបស់ប្រជាជនទូទៅមានកម្រិតខ្ពស់លំដាប់ទី3នៅលើពិភពលោកតួលេខផ្លូវការថ្មីៗនេះបង្ហាញថានៅសង្ហបុរីអ្នកធ្វើការនៅក្នុងវិស័យសេវាកម្មមានប្រមាណជា 50% គឺជាជនបរទេសចំណែកឯនៅក្នុងវិស័យសំណង់និងសាធារណការវិញអត្រានេះកើនឡើងរហូតដល់ទៅប្រមាណជា 80% កាលពីឆ្នាំ 2011 កន្លងទៅផលិតផលក្នុងស្រុកសរុបរបស់សង្ហបុរីប្រមាណជាជិតពាក់កណ្ដាលគឺបានមកពីជនអន្តោប្រវេសន៍និងក្រុមហ៊ុនបរទេសក៏ប៉ុន្តែវត្តមានជនបរទេសនៅក្នុងប្រទេសសង្ហបុរីតែងតែបង្កជាបញ្ហាចម្រូងចម្រាសបង្កើតឲ្យមានការរិះគន់ពីសំណាក់ពលរដ្ឋសង្ហបុរីជាពិសេសពីសំណាក់អ្នកមានដើមកំណើតចិនដែលជាប្រជាជនភាគច្រើនពលគឺប្រមាណជា 74% នៃប្រជាជនសរុបនៅសង្ហបុរីកន្លងមកគេសង្កេតឃើញថាគម្រោងកាត់បន្ថយចំនួនជនអន្តោប្រវេសន៍ជាប្រធានរឿងដែលគេតែងតែលើកយកមកជជែកគ្នាជារឿយៗហើយកុបកម្មជនអន្តោប្រវេសន៍កាលពីដើមខែធ្នូកន្លងទៅនេះអាចនឹងធ្វើឲ្យប្រធានរឿងនេះខ្លាយទៅជាបញ្ហាកាន់តែចម្រូងចម្រាសខ្លាំងឡើងថែមទៀតរដ្ឋាភិបាលសង្ហបុរីប្រកាសជានឹងត្រូវប្រឈមមុខនឹងបញ្ហាស្មុគស្មាញក្នុងការដាក់ចេញនូវនយោបាយអន្តោប្រវេសន៍សមស្របមួយដោយម្ខាងត្រូវគិតពីតម្រូវការជាក់ស្ដែងខាងផ្នែកសេដ្ឋកិច្ចហើយម្ខាងទៀតត្រូវគិតពីការទាមទាររបស់ប្រជាជនដែលកំពុងតែចង់ឲ្យសង្ហបុរីកាត់បន្ថយចំនួនជនអន្តោប្រវេសន៍សកម្មជនការពារសិទ្ធិជនអន្តោប្រវេសន៍នៅសង្ហបុរីក៏អាចនឹងឆ្លៀតយកឱកាសនេះដើម្បីធ្វើការបរិហារអំពីកម្រិតប្រាក់ឈ្នួលព្រមទាំងលក្ខខណ្ឌរស់នៅរបស់ពលករបរទេសផងដែរចំពោះពលករបរទេសវិញធ្វើត្បិតតែលក្ខខណ្ឌរស់នៅក្នុងប្រទេសសង្ហបុរីមានការលំបាកហើយប្រាក់ឈ្នួលមានកម្រិតទាបបើធៀបទៅនឹងប្រាក់ចំណូលរបស់ប្រជាជនសង្ហបុរីជាទូទៅក៏ប៉ុន្តែសង្ហបុរីនៅតែជាប្រទេសដែលប្រៀបបានទៅនឹងឋានសួគ៌បើធៀបទៅនឹងលក្ខខណ្ឌការងារនៅក្នុងប្រទេសជិតខាងដូចជានៅម៉ាឡេស៊ីជាដើមឬក៏លក្ខខណ្ឌរស់នៅក្នុងប្រទេសកំណើតរបស់ពួកគេស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកអរគុណសេរីណាដែលបានរៀបចំទស្សនៈពិភពលោកស្ដីពីចំណោទជំវិញនយោបាយអន្តោប្រវេសន៍សង្ហបុរីក្រោយពីមានកុបកម្មពលករបរទេសទស្សនៈព្រឹត្តិការណ៍កម្ពុជាការទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាក់ចេញពីតំណែងដឹកនាំកម្ពុជារបស់ប្រទេសមិនមែនជារឿងថ្មីថ្មោងទេតាមពិតបញ្ហានេះត្រូវបានគេលើកមកជជែកគ្នាជាយូរឆ្នាំមកហើយក៏ប៉ុន្តែមិនសូវមានអ្នកណាគិតគូរដល់ការរៀបចំប្រព័ន្ធច្បាប់មួយឲ្យមានការចាក់ចេញពីតំណែងដោយសុវត្ថិភាពរបស់អតីតមេដឹកនាំខ្មែរទេអវត្តមាននៃប្រព័ន្ធច្បាប់ដើម្បីធានាឲ្យមានការផ្លាស់ប្ដូរមេដឹកនាំដោយសន្តិវិធីនេះហើយបានជាការចាក់ចេញពីអំណាចនៅតែជាបញ្ហាដ៏រសើបនិងដ៏ស្មុគស្មាញមួយដដែលដូច្នេះដល់ពេលហើយដែលអ្នកនយោបាយត្រូវរួមគ្នាដោះស្រាយបញ្ហានេះឲ្យបានរួចរាល់សូមអញ្ជើញលោកអ្នកនាងស្ដាប់បទវិភាគរបស់ប៉ែនបូណានៅកម្ពុជាជាទូទៅគេច្រើនតែនាំគ្នានិយាយអំពីការដណ្ដើមអំណាចប៉ុន្តែគេមិនសូវបានឮការជជែកគ្នាអំពីការរៀបចំប្រព័ន្ធបែបណាដើម្បីឲ្យមេដឹកនាំចាក់ចេញពីអំណាចនោះទេអវត្តមាននៃប្រព័ន្ធច្បាប់នេះហើយបានជាមេដឹកនាំខ្មែរច្រើនតែកាន់អំណាចយូរតែម្នាក់ឯងរីឯការផ្លាស់ប្ដូរមេដឹកនាំត្រូវឆ្លងកាត់បដិវត្តន៍ដណ្ដើមអំណាចដោយកម្លាំងពីជំនាន់មួយទៅជំនាន់មួយមរតកនយោបាយបែបនេះនៅតែបន្តមានអធិភាពរហូតមកទល់នឹងបច្ចុប្បន្នបើទោះបីជាកម្ពុជា
បានឈានចូលក្នុងយុគសម័យប្រជាធិបតេយ្យអស់រយៈពេល2ទសវត្សរ៍ហើយក៏ដោយជាការពិតណាស់ផ្លូវឡើងទៅកាន់អំណាចគឺជារឿងដ៏លំបាកមួយទៅហើយប៉ុន្តែការចាក់ចេញពីអំណាចវិញវារឹតតែលំបាកថែមទៀតលំបាកនៅត្រង់ថាវប្បធម៌ក្រាញអំណាចបានคล้ายទៅជាជំងឺសង្គមដ៏ចំណាស់មួយដែលពិបាកនឹងរកវិធីព្យាបាលវប្បធម៌ក្រាញអំណាចមិនមែនជាបញ្ហាដោយឡែករបស់បុគ្គលណាម្នាក់ឡើយតែវាជាបញ្ហារួមរបស់សង្គមខ្មែរទាំងមូលដែលត្រូវតែរួមគ្នាដោះស្រាយក្នុងនោះការផ្ដល់តម្លៃទៅលើបុគ្គលដែលជាតួឯកនយោបាយខ្លាំងពេកគឺជាឫសគល់ដ៏សំខាន់មួយដែលត្រូវតែកោះរំលើងជាទូទៅអ្នកដឹកនាំនយោបាយខ្មែរតែងតែចាត់ទុកខ្លួនឯងថាជាតួឯកដ៏សំខាន់ជាងគេដែលគ្មានអ្នកណាប្រៀបមានន័យថាបើអត់ពីខ្លួនទៅគ្មានអ្នកណាអាចដឹកនាំបានទេចំណែកឯគណៈបកនយោបាយនីមួយៗក៏តែងតែផ្ដល់តម្លៃខ្លាំងហួសហេតុទៅលើតួឯកនយោបាយរបស់ខ្លួនដូចគ្នាដែរសំខាន់រហូតដល់ពេលខ្លះបញ្ហាប្រទេសជាតិទាំងមូលត្រូវបានគេចងភ្ជាប់ជាមួយនឹងបុគ្គលម្នាក់ឬក៏ពីរនាក់ផ្នត់គំនិតបែបនេះហើយដែលជាឧបសគ្គនៅក្នុងការផ្លាស់ប្ដូរមេដឹកនាំមិនថាក្នុងរដ្ឋាភិបាលក្នុងបកនយោបាយឬក៏ក្នុងមជ្ឈដ្ឋានផ្សេងៗទៀតនោះឡើយមានមូលហេតុច្រើនយ៉ាងដែលគេអាចពន្យល់បញ្ហានេះបានមូលហេតុទី1គឺបញ្ហាមុខមាត់ជាទូទៅសង្គមខ្មែរច្រើនតែឲ្យតម្លៃខ្លាំងពេកទៅលើមុខមាត់និងមុខតំណែងក្នុងន័យនេះការបាត់បង់តំណែងត្រូវគេចាត់ទុកថាគឺជាការបាក់មុខយ៉ាងខ្លាំងហេតុដូច្នេះហើយបានជាអ្នកមានមុខតំណែងតែងតែក្រាញមិនចង់ចុះដោយងាយងាយឡើយមូលហេតុទី2ការក្រាញអំណាចគឺជាផលវិបាកនៃនយោបាយសងសឹកគ្នាតាមយុទ្ធសាស្ត្រអ្នកឈ្នះគឺជាវីរជនរីឯអ្នកចាញ់គឺជាជនក្បត់ជាតិទស្សនៈនេះហើយដែលជំរុញឲ្យមេដឹកនាំមិនងាយនឹងបោះបង់អំណាចនោះឡើយមូលហេតុទី3ប្រព័ន្ធច្បាប់ដែលមិនបានកំណត់អាណត្តិរបស់មេដឹកនាំក៏ជាឱកាសដែលបើកផ្លូវឲ្យអ្នកដឹកនាំនយោបាយតោងអំណាចតាមដែលអាចធ្វើទៅបានដូច្នេះនេះគឺជាពេលវេលាសមស្របណាស់ដែលត្រូវព្យាបាលជំងឺក្រាញអំណាចចេញពីសង្គមខ្មែរកិច្ចការដែលសំខាន់ត្រូវធ្វើជាចាំបាច់មុនគេគឺការរៀបចំប្រព័ន្ធដឹកនាំមួយដែលកំណត់អាណត្តិមេដឹកនាំនិងត្រូវធានាថាពួកគេត្រូវចាកចេញពីអំណាចដោយសុវត្ថិភាពជៀសផុតពីការសងសឹកប្រព័ន្ធច្បាប់បែបនេះអាចអនុញ្ញាតឲ្យមេដឹកនាំចាកចេញពីតំណែងទៅតាមការកំណត់បើទោះបីជាគណៈបករបស់ខ្លួនជាប់ឆ្នោតដឹកនាំប្រទេសជាច្រើនអាណត្តិក៏ដោយកិច្ចការសំខាន់ទី2គឺការផ្លាស់ប្ដូរផ្នត់គំនិតជាទូទៅចំពោះអំណាចជាបឋមគេគួរយល់ថាមុខតំណែងនយោបាយមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់អ្នកណាម្នាក់ឡើយតែវាជាកម្មសិទ្ធិរបស់ពលរដ្ឋខ្មែរទូទាំងនគរការឡើងទៅកាន់តំណែងដឹកនាំកម្ពុជាវាគ្រាន់តែជាទីលានបង្ហាញសមត្ថភាពរបស់អ្នកដឹកនាំឲ្យប្រជាពលរដ្ឋបានឃើញនៅក្នុងរយៈពេលកំណត់មួយតែប៉ុណ្ណោះពោលគឺវាមិនខុសពីសង្វៀនប្រកួតកីឡានោះឡើយផ្ទុយទៅវិញការស្ថិតក្នុងមុខតំណែងយូរពេកកំហុសឆ្គងក៏អាចនឹងកើតឡើងកាន់តែច្រើនដែរទោះបីជាអ្នកដឹកនាំនោះពូកែប៉ុណ្ណាក៏ដោយសរុបមកវិញដើម្បីពង្រឹងប្រជាធិបតេយ្យនៅកម្ពុជាទាំងរូបភាពនិងខ្លឹមសារអ្នកនយោបាយខ្មែរគួរតែផ្ដើមជជែកគ្នាអំពីការរៀបចំប្រព័ន្ធច្បាប់មួយសម្រាប់ផ្លាស់ប្ដូរមេដឹកនាំជាចាំបាច់ប្រព័ន្ធច្បាប់នោះគឺជាការធានាឲ្យមានការផ្លាស់ប្ដូរប្រព្រឹត្តទៅក្នុងក្របខ័ណ្ឌប្រជាធិបតេយ្យនិងសន្តិវិធីដោយរក្សាបាននៅស្ថិរភាពនយោបាយផងនិងនិរន្តរភាពនៃការអភិវឌ្ឍសង្គមផងផ្ទុយទៅវិញការចង្អុលមុខគ្នាថាអ្នកនេះក្រាញអំណាចឬក៏អ្នកនោះចង់បានអំណាចមិនមែនជាដំណោះស្រាយឡើយ RFI វិទ្យុបារាំងអន្តរជាតិលោកអ្នកទើបតែ
បានស្ដាប់បទវិភាគរបស់ប៉ែនបូណាស្ដីអំពីដល់ពេលដែលកម្ពុជាត្រូវរៀបចំប្រព័ន្ធច្បាប់សម្រាប់ការចាក់ចេញពីអំណាចអរគុណបូណាសុខភាពនិងអនាម័យប៊ីចេងឬម្សៅស៊ុបដែលបណ្ដាជនខ្មែរនិងអាស៊ីចូលចិត្តប្រើដើម្បីលើកតម្កើងរសជាតិម្ហូបមានឈ្មោះមិនល្អទេខ្លះថានាំឲ្យខូចសុខភាពខ្លះថានាំឲ្យឆាប់ពុកឆ្អឹងលាក់ដឹងឡាតើប៊ីចេងជាអ្វីផលិតមកពីសារធាតុអ្វីបង្កគ្រោះថ្នាក់យ៉ាងណាខ្លះចំពោះសុខភាពដើម្បីជម្រះចម្ងល់និងបន្ទិលទាំងនេះសូមស្ដាប់ប្រសាសន៍របស់លោកវិស្វករគីមីនិងចំណីអាហារនៅប្រទេសបារាំងនិងលោកវិជ្ជបណ្ឌិតឡាវកឹមសុងតាមរយៈបទសម្ភាសន៍ជាមួយនឹងអៀងសុមិញអ្នកខ្លះខ្លាចអ្នកខ្លះរអាមិនហ៊ានភ្លក់មិនហ៊ានប្រើខ្លះទៀតបានចាក់ទុកប៊ីចេងថាជាឃាតករលាក់មុខទៀតផងពីព្រោះសំអាងថាការបរិភោគសារធាតុនេះទៅនឹងបង្កគ្រោះថ្នាក់ច្រើនដល់សុខភាពចុះបើវាមានគ្រោះថ្នាក់មែនហេតុអ្វីបានជាឧស្សាហកម្មផលិតប៊ីចេងនៅតែអាចមានដំណើរការបានឬមួយក៏ជាទង្វើខុសច្បាប់ទេប៊ីចេងត្រូវបានគ្រប់គ្នាខ្លាចរអាខ្លាំងជាពិសេសសម្រាប់បណ្ដាជនអឺរ៉ុបនិងអាមេរិកសម្រាប់ក្រសែភ្នែកពួកគេប៊ីចេងដែលមានប្រើប្រាស់នៅក្នុងចំណីអាហារនៅអាស៊ីដោយបណ្ដាជនអាស៊ីឬក៏និយាយដោយខ្លីនៅចិនអ្នកខ្លះទៀតមិនហ៊ានចូលភោជនីយដ្ឋានចិនឬក៏អាស៊ីក៏ព្រោះតែខ្លាចនឹងចង់គេចពីប៊ីចេងនេះឯងការបរិភោគអាហារដែលមានដាក់ប៊ីចេងត្រូវបានជាប់ចោទថានឹងបង្កឲ្យមានអាការៈឈឺក្បាលចង់ក្អួតរងាក់រងើឬក៏បែកញើសលាក់នឹងលាក់ក្រុមលោកខាងលិចបានដាក់ឈ្មោះអាការៈរោគបង្កឡើងដោយប៊ីចេងនេះថាជាអាការៈជំងឺហាមម្ហូបចិន Syndrome des restaurants chinois តើប៊ីចេងពិតជាមានគ្រោះថ្នាក់ចំពោះសុខភាពមែនឬក៏យ៉ាងណាសូមស្ដាប់ប្រសាសន៍របស់លោកហៀបគឹមហៀងវិស្វករផ្នែកចំណីអាហារពន្យល់អំពីអ្វីទៅដែលហៅថាប៊ីចេងជំរាបសួរលោកហៀបគឹមហៀងចា៎គេថាប៊ីចេងវាជួយលើកតម្កើងរសជាតិអាហារក៏ប៉ុន្តែប៊ីចេងនោះជាអ្វីហើយថាតើពេលញ៉ាំទៅពុកឆ្អឹងមែនដែរទេចា៎បាទមិនមែនទេប៊ីចេងនេះដាក់ឲ្យលើកកម្ពស់ចំណីអាហារឲ្យមានជាតិឆ្ងាញ់ប៉ុន្តែគេឃើញជំងឺមួយដែលគេហៅថា Syndrome des restaurants chinois អានឹងគឺថាអ្នកទទួលទានទៅមានឈឺក្បាលវើមុខក្អួតឆ្អោអីហ្នឹងក៏ប៉ុន្តែគេសង្កេតមើលទៅនៅខាងអឺរ៉ុបហ្នឹងអ្នកដែលទទួលទានម្ហូបដែលមានជាតិប៊ីចេងហ្នឹងក្នុង 5,000 នាក់មានតែម្នាក់ទេដែលឈឺប៉ុន្តែនៅប្រទេសអាស៊ី 50,000 នាក់បានមានម្នាក់ដែលឈឺដោយសារប៊ីចេងហ្នឹងចា៎តើក៏ពិតប៊ីចេងនេះជាអ្វីប្រកបទៅចា៎បារាំងគេហៅថាហ្គលីតាម៉ាតអានឹងជាគីមីមួយដែលគេធ្វើពីជួនកាលគេយកចេញពីរុក្ខជាតិខ្លះដែរពីរុក្ខជាតិយកមកធ្វើចាអ្នកខ្លះគេថាយកមកពីឆ្អឹងសត្វឆ្អឹងមនុស្សមិនមែនទេតើពិតជាមានគ្រោះថ្នាក់មែនដែរឬក៏អត់នោះណាចាតាមអាមេរិកនេះគេមានធ្វើការពិសោធន៍មួយច្បាស់លាស់របស់គេបានធ្វើសិក្សាត្រឹមត្រូវរបស់គេយកមនុស្សដែលថាខ្លួនឯងហ្នឹងស៊ីប៊ីចេងឈឺណាចាគេយកទៅពិសោធន៍មើលគេពិសោធន៍យ៉ាងម៉េចគេដាក់មុនដំបូងគេឲ្យម្ហូបមួយគេអត់ដាក់ប៊ីចេងសោះចាគេឲ្យស៊ីសាកមើលអាខ្លះថាអូឈឺចង់ក្អួតឆ្អោអីគេថានឹងផលគេណាពួកគេអត់ចង់ដាក់ប៊ីចេងផងខ្លួនឯងឈឺដែរព្រោះគេចង់ដឹងអានឹងគេហៅគេ test avert ជាទីទៅដូចដល់អញ្ចឹងទៅហើយគេឃើញចំនួនតែ 50% ហ្នឹងទៅនឹងនិយាយអត់ត្រឹមត្រូវណាដល់ក្រោយបានគេធ្វើសិក្សាក្រោយមកដូចខ្ញុំជំរាបអញ្ចឹងក្នុង 5,000 នាក់មានតែម្នាក់ទេដែលឈឺនោះហើយនៅអាស៊ីហ្នឹង 50000 នាក់មានតែម្នាក់ទេដែលឈឺដូច្នេះសុំទោសប៉ុន្តែនៅក្នុងឧស្សាហកម្មចំណីអាហារហ្នឹងគេមានកម្រិតគេឲ្យគេឲ្យយើងត្រូវដាក់ប្រមាណណាយើងកុំដាក់ច្រើនណាដូចយើងទៅញ៉ាំកាទៀវចិនអីចេះដាក់ច្រើនណាប៉ុន្តែនៅក្នុងចំណីអាហារឧស្សាហកម្មហ្នឹងគេឲ្យកម្រិតដាក់ដូចថាក្នុង1គីឡូត្រូវដាក់ប្រមាណអីបើគឺណាយើងទទួលទានតាមរបៀបរបស់គេហ្នឹងវាអត់មានអីដែលគួរឲ្យព្រួយបារម្ភទេការប្រើប្រាស់សមស្របពិតជាមិនបង្កបញ្ហាអ្វីដល់សុខភាពឡើយនេះគឺជាការបញ្ជាក់របស់លោកហៀបគឹមហៀងតាមការពិតប៊ីចេងឬម្សៅស៊ុបគឺជាសារធាតុគីមីយ៉ាងដែលផលិតឡើងក្នុងបំណងជួយលើកតម្កើងរសជាតិម្ហូបអាហារឲ្យកាន់តែឆ្ងាញ់ពិសាជាប់មាត់មានឈ្មោះបច្ចេកទេសថា monosodium glutamate ឬក៏ E261 នឹងស្ថិតនៅក្នុងចង្កោមប្រភេទសារធាតុបន្ថែមក្នុងចំណីអាហារសារធាតុបន្ថែមមានច្រើនមុខណាស់ដែលគេស្គាល់និងប្រើប្រាស់នាពេលបច្ចុប្បន្ននេះដើម្បីលើករសជាតិបន្ថែមពណ៌ឲ្យស្រស់ស្អាតឲ្យរឹងឲ្យទន់ឲ្យខាប់ឲ្យផ្អែមឬក៏អាចឲ្យទុកយូរបាននិងថែមទាំងត្រូវបានឧស្សាហកម្មម្ហូបអាហារយកមកប្រើប្រាស់យ៉ាងទូលំទូលាយពេញពិភពលោកមិនថានៅអាស៊ីអាហ្វ្រិកអាមេរិកឬក៏អឺរ៉ុបនោះទេ
សារធាតុបែបនេះបែងចែកជា3ក្រុមប្រភេទធំៗគឺសារធាតុបន្ថែមតាមបែបធម្មជាតិពលគឺចម្រាញ់ចេញពីប្រភពធម្មជាតិរ៉ែរុក្ខជាតិនិងសត្វសារធាតុសំយោគផលិតឡើងឲ្យដូចជាធម្មជាតិពីព្រោះតែការទាញយកពីសារធាតុធម្មជាតិពិតៗវាមានតម្លៃខ្ពស់ពេកឯចំណែកសារធាតុទី3គឺផលិតឡើងតាមបែបសិប្បនិម្មិតគ្មាននៅក្នុងធម្មជាតិទេគឺជាការបង្កើតថ្មីទាំងស្រុងបញ្ជីឈ្មោះសារធាតុគីមីបន្ថែមក្នុងចំណីអាហារមានវែងណាស់និងអាចសម្គាល់បានតាមរយៈឈ្មោះជាលេខកូដតំណាងដោយអក្សរអឺនិងមានលេខនៅពីក្រោយឧទាហរណ៍អឺ100អឺ101ដែលសុទ្ធសឹងជាសារធាតុសម្រាប់ដំឡើងពណ៌ឬក៏ខ្មែរយើងហៅថាលក្ខសារធាតុបន្ថែមសម្រាប់លើករសជាតិដ៏ល្បីល្បាញជាងគេគឺអឺ261ដែលគ្មានអ្វីក្រៅអំពីប៊ីចេងជាភាសាខ្មែរនោះទេបើយើងយកចិត្តទុកដាក់អានព័ត៌មាននៅលើប្រអប់កំប៉ុងឬក៏ដបចំណីអាហារផលិតនៅក្នុងស្រុកក្តីមកពីបរទេសក្តីដែលគោរពបទដ្ឋានសុខភាពចំណីអាហារនោះលោកអ្នកនាងនឹងឃើញមានយ៉ាងច្រើនក្រុមពពួកដែលមានសរសេរអឺនិងលេខទាំងអស់នោះហើយដូច្នេះហើយបានជាអ្នកដែលគិតគូរនិងស្វែងយល់ខ្លាំងអំពីបញ្ហាអនាម័យចំណីអាហារតែងតែជៀសវាងមិនបរិភោគឧស្សាហកម្មដោយខ្លាចក្រុមនេះប្រព្រឹត្តល្មើសឬក៏មិនគោរពតាមបទដ្ឋានសុខភាពត្រឹមត្រូវដោយងាកមកផ្ដល់តម្លៃដល់អាហារដែលជាផលិតជាលក្ខណៈគ្រួសារធ្វើឡើងដោយស្នាដៃរបស់សមាជិកគ្រួសារក៏ប៉ុន្តែលោកវិជ្ជបណ្ឌិតឡោះកំសុងគ្រូពេទ្យជំងឺទូទៅឯកទេសប្រទេសក្តៅសូមណែនាំនិងរំលឹកជូនបន្ថែមដល់លោកអ្នកនាងខ្លះៗជាពិសេសចំពោះអ្នកដែលមានជំងឺលើសឈាមជាប់ជាប្រចាំកាយឲ្យគិតគូរនឹកដល់កម្រិតនៃការប្រើប្រាស់ប៊ីចេងនៅក្នុងម្ហូបដើម្បីជៀសវាងការបរិភោគប្រៃពេកលោកវិជ្ជបណ្ឌិតឡោះគឹមសុងយើងប្រយ័ត្នរឿងចំណីអាហារបាទពេលដែលយើងលើសឈាមគឺថាជៀសវាងកុំឲ្យញ៉ាំម្ហូបប្រៃពេកម្ហូបប្រៃដោយអំបិលអីហ្នឹងឥឡូវនេះគេកម្រិតក្នុងពិភពលោកគឺថាអ្នកណាដែលលើឈាមហ្នឹងញ៉ាំម្ហូបកុំឲ្យលើសពី6ក្រាមក្នុងមួយថ្ងៃបាទអំបិលហ្នឹងកុំឲ្យលើសពី6ក្រាមដោយបងប្អូនខ្មែរយើងញ៉ាំម្ហូបប្រៃណាបាទអំបិលប្រហុកម៉ាំអីហ្នឹងគឺថាលើសពី6ក្រាមហើយបាទអំបិលហ្នឹងហើយដែលធ្វើឲ្យយើងលើឈាមហើយមិនត្រឹមអំបិលទេខ្មែរយើងថាគ្រប់ម្ហូបហ្នឹងដាក់ប៊ីចេងដាក់ម្សៅស៊ុបបាទអាមកទៀតប៊ីចេងហ្នឹងជាតិប្រៃធ្វើឲ្យលើសឈាមបាទតាមក៏ពិតនៅក្នុងប៊ីចេងហ្នឹងយើងអត់ទាំងដឹងថាប្រៃផងហ្នឹងយើងអត់ដឹងប្រៃបើគេយកទៅវាស់មើលឃើញក្លូរីសូដ្យូមច្រើនណាស់ក្នុងហ្នឹងបាទឥឡូវនេះអស់លោកអ្នកនាងបានស្គាល់និងជ្រាបហើយអំពីសារធាតុបន្ថែមសម្រាប់ដាក់នៅក្នុងចំណីអាហារលោកអ្នកនាងអាចបន្តទម្លាប់ប្រើប្រាស់ប៊ីចេងជាប្រចាំរាល់ថ្ងៃទៀតឬក៏បញ្ឈប់សកម្មភាពនេះទៅតាមការពិចារណាតាមការគួរចុះវិទ្យុបារាំង RFI គុណភាពវិជ្ជាជីវៈនៃព័ត៌មាន